ជាអញ្ញកដានឹងចៅក្រមបដាគុណខ្មែរគូពិសេសទី1អញ្ញកដាលោកណនរិទ្ធចៅក្រមទី1លោកដងបរិយចៅក្រមទី2លោកនិនវណ្ឌីចៅក្រមទី3លោកគ្រឿពុទ្ធីចៅក្រមទី4លោកឡុងវិបុលនិងចៅក្រមទី5លោកនួនបូរ៉ាប្រិមិត្តទូរទស្សនិកជនកណៃនេះសូមមកទស្សនាការប្រកួតនៅក្នុងកម្មវិធីរបស់យើងបាទគូពិសេសទី1គឺជាការជួបគ្នារវាងងួនគៀមកពីក្លឹបរាជសីខេត្តរតនគិរីបាទកូនសិស្សគេហៅថាសិស្សចៅលោកអ៊ៅញៅម៉ាក់បាទកូនសិស្សលោកម៉ាក់សខនបាទរីឯសងគុងគេមកពីក្លឹបអេវធងកលាកូនសិស្សលោកអេវធងបាទនៅថានៅក្នុងមង្គលខៀវចំនួននៅក្នុងប្រភេទ57គីឡូក្រាមបាទតម្ងន់57គីឡូក្រាមចំនួនគ្នានេះគឺតម្ងន់មធ្យមហើយចាប់ពី57ទៅដល់60 63 63កន្លះ65ឡើងកាន់តែធ្ងន់ណាស់បាទ67 69ហ្នឹងគឺកាន់តែគីឡូធ្ងន់ហើយបាទហើយអ្វីដែលយើងមិនសូវជាបានឃើញនោះគឺប្រភេទគីឡូស្រាលមែនតើបាទគឺប្រភេទគីឡូ3ជាង4ជាងហ្នឹងគឺកម្រឃើញបាទន័យថាគីឡូទាំងអស់ហ្នឹងគឺសម្រាប់បងប្អូនកុមារបាទដែលគាត់រៀននៅក្បាច់គុណហ្នឹងហើយគាត់សូមជួយប្រគួតបណ្ដាយើងសង្វៀនយើងដូចជាមិនមានទេបាទជាលក្ខណៈនួនគៀទម្ងន់57គីឡូក្រាមជាកីឡាករមកពីក្លឹបកីឡាបដាវិទ្យាសាស្ត្រខេត្តរតនគិរីបង្គុំធៀវកីឡាករសំគុំទម្ងន់57គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាបដាអេវុធងកីឡាបាទប្រិមិត្តទូរទស្សនិកជននេះគឺជាសមាជិកកីឡាករទាំង2រូបក៏ដូចជាសមាជិកអាជ្ញាកណ្ដាលនៅលើសង្វៀននៃជនកាត់សក្តីបាទបង្គោលក្រហមងួនគៀមកពីក្លឹបរាជសីខេត្តរតនគិរីសងគុងគេមកពីក្លឹបអេវធងកីឡាចំនួននៅក្នុងប្រភេទទម្ងន់57គីឡូក្រាមដែលកម្មវិធីរបស់យើងនាំមកជូនដោយភេសជ្ជៈពើកម្លាំងវើកលោកអ្នកពិសាភេសជ្ជៈពើកម្លាំងវើកសម្រាប់គ្រប់ការងារក្នុងនោះក៏មានម្ចាស់សាកាឧបត្ថម្ភគឺស្រាបៀបាលីប្លែកលោកអ្នកពិសាបាលីប្លែកកំភ្លេចពិនិត្យមើលនៅករវល់កំប៉ុងដែលមានឱកាសឈ្នះនៅទឹកប្រាក់ដ៏ច្រើនមហាសាលរហូតដល់ 50,000 ដុល្លារឯណោះសម្បត្តិមហាសាលមាននៅក្នុងកំប៉ុងបាលីប្លែកមកយកនៅទីនេះបាទប្រិមិត្តទូរទស្សនិកជនមួយចំនួនលោកតែងតែផ្ដាំផ្ញើជាសំណួរផ្សេងតាមរយៈពេកតល់ខ្លួនរបស់ខ្ញុំមកកាន់សង្វៀននៃការប្រកួតហើយចំពោះបញ្ហាណាដែលខ្ញុំដឹងហើយខ្ញុំមានលទ្ធភាពក្នុងការឆ្លើយតបបានខ្ញុំនឹងធ្វើការឆ្លើយតបបំភ្លឺហើយបើក្នុងករណីដែលខ្ញុំមិនបានដឹងនៅព័ត៌មានឬក៏រឿងរ៉ាវផ្សេងៗហើយប្រិមិត្តលោកបានសួរមកខ្ញុំក៏មិនអាចឆ្លើយតបត្រឡប់ទៅវិញបានអញ្ចឹងក៏សូមការអធិស្ឋានមករយៈចុងក្រោយនេះខ្ញុំសង្កេតឃើញមានប្រិមិត្តជាច្រើនដែលគាត់ផ្ញើមកពេកតល់ខ្លួនរបស់ខ្ញុំឲ្យបានដាក់ជាសំណួរផ្សេងៗពេលខ្លះទៅចំអាសង្វៀនដែលខ្ញុំអត់អត្ថាធិប្បាយអញ្ចឹងទៅខ្ញុំក៏អត់បានដឹងអំពីសកម្មភាពនៃការប្រកួតនឹងយ៉ាងម៉េចអញ្ចឹងខ្ញុំក៏មិនដឹងត្រូវឆ្លើយតបទៅកាន់ប្រិមិត្តទូរទស្សនិកជនដែលជាអ្នកគ្រប់គ្រងនឹងយ៉ាងម៉េចទេអញ្ចឹងឲ្យខ្ញុំបានសូមការខន្តីនិងអធិស្ឋានផងពីព្រោះថាបើកាលណាខ្ញុំមិនដឹងជាទូទៅគឺខ្ញុំមិនឆ្លើយបំភ្លឺទេពីព្រោះវាខុសទៅនឹងការពិតហើយវាមិនមែនជាសាច់រឿងដែលខ្ញុំថត់នៅក្នុងព្រឹត្តិការណ៍ឬក៏ហេតុការណ៍នោះអញ្ចឹងពាក់ព័ន្ធនឹងអ្វីដែលខ្ញុំអាចឆ្លើយបានគឺខ្ញុំឆ្លើយអញ្ចឹងប្រិយមិត្តនៅតែបន្តអាចដាក់ជាសំណួរឬក៏មានជាមតិយោបល់ល្អល្អឬក៏មានចំណេះដឹងអីផ្សេងតាក់ទងទៅនឹងវិជាជីវៈជាអ្នកអធិប្បាយឬក៏មានកលឹះល្អល្អហ្នឹងអាចធ្វើជាធម្មទានមកបាទអាចនិយាយបានថាចែករំលែកនៅចំណេះដឹងមកដើម្បីខ្ញុំយកមកប្រើប្រាស់ហើយវាផ្ដល់ជាចំណេះទៅដល់សង្គមបន្តទៀតអញ្ចឹងគឺធម្មទាននេះគឺសំខាន់ណាស់បាទគឺជាទានដែលល្អប្រពៃសម្ប័យតែប្រពន្ធលោកប្រាសម្ដែងគេថាធម្មទាននេះគឺជាទានឈ្នះអស់នៅទានទាំងពួងបាទចែករំលែកចំណេះដឹងបាទស្មើនឹងការបង្រៀនឲ្យចេះរត់ត្រីដោយមិនចាំបាច់ឲ្យត្រីហូបទេបាទបាទឥឡូវមកទស្សនាការប្រកួតធាក់ឆ្វេងមកជើងទៅលើងួនគៀធាក់ស្រាំទៅលើសងគុងងួនគៀដើរចូលហើយមានការបះដូរគ្នាទៅវិញទៅមកទេនៅ
សិក្សាពីអតចរិតគ្នាទៅវិញទៅមកនៅឡើយទេតត់ឆ្វេងមកយើងទៅលើងួនគាពីសងគង់ងួនគាដើរចូលតត់ស្នាមទៅលើសងគង់សងគង់ធាក់ឆ្វេងទៅលើងួនគាហើយក៏ញាក់បន្តិចធាក់ឆ្វេងទៅលើងួនគាខាវឆ្វេងថែមស្នាមទៅលើងួនគាពីសងគង់ងួនគាធាក់ស្នាមសងគង់ធាក់ឆ្វេងធាក់ឆ្វេងទៀតធាក់ឆ្វេងទៀតទៅលើងួនគាតត់ស្នាមទៅលើសងគង់សងគង់ញាក់បន្តិចតត់ឆ្វេងមិនដល់ធាក់ឆ្វេងបន្ថែមងួនគាដើរចូលសងគង់ជាយឹមធាក់កាត់ធាក់ឆ្វេងទៅលើងួនគាធាក់ឆ្វេងសំខាន់ងួនគាចូលគៀកបានតត់ស្នាមពីចម្ងាយមកជើងតត់ស្រាមស្រាលស្រាលតត់ស្រាមទៀតទៅលើសងគង់សងគង់ដើរចូលលូកឆ្វេងឆ្វេងងួនគាដកថយហើយក៏បន្តការប្រកួតក្រៅសង្វៀនលូកឆ្វេងឆ្វេងឆ្វេងចូលចាប់បោះជង្គង់វែងមកជង្គង់ទៅលើងួនគាកាច់ជង្គង់ខ្លីជង្គង់ជង្គង់ជង្គង់ទៅមកអញ្ញាក្រាលបំបាយហើយបន្តការប្រកួតជាថ្មីលូកឆ្វេងឆ្វេងបោះជង្គង់មួយជង្គង់ទៅលើងួនគាកាច់អញ្ញាក្រាលបំបាយបន្តការប្រកួតតត់ស្នាមមកជើងទៅលើងួនគាងួនគាដើរចូលប្រូក្រាប់ដៃសងគង់ធាក់ឆ្វេងឆ្វេងស្នាមពីសងគង់ងួនគាថយផុតតត់ឆ្វេងមកជើងទៅលើងួនគាធាក់ឆ្វេងងួនគាព្យាយាមដើរចូលសងគង់ណែចាប់ជើងសងគង់បានជាយាមខាវឥឡូវនេះសងគង់ដោះខ្លួនចាញ់ហើយក៏បន្តការប្រកួតកណ្ដាប់ដៃនៃសងគង់តត់ស្នាមប៉ះគុំងួនគាតត់ស្នាមទៀតងួនគានៅតែបន្តដើរចូលទៅត្រឹកលបលបទៅបាទសងគង់ចូលចាប់បោះជង្គង់វែងមកជង្គង់ទៅលើងួនគាជង្គង់ងួនគាសងវែងជង្គង់សងគង់ជង្គង់សងគង់ជង្គង់ងួនគាអញ្ញាកណ្ដាលោកននរិទ្ធបំបាយវេវេតត់ស្នាមចោះទឹកទី1 Bali Black ចម្រាញ់ឡើងយ៉ាងពិសេសប្រជូនរសជាតិកាន់តែស្រទន់ឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរស្តោត Bali Black ពិសាដោយការទទួលខុសត្រូវពេលពិសា Bali Black អ្នកនឹងទទួលបានអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អាថ៌កំបាំងនាំមកនូវសម្បត្តិមហាសាលនោះគឺឈ្នះទឹកប្រាក់សរុប3លានដុល្លាររង្វាន់ធំទឹកប្រាក់50,000ដុល្លារជាច្រើនរង្វាន់សម្បត្តិមហាសាលមាននៅក្នុងកំប៉ុងរបស់ Bali Black កំប៉ុងរងចាំលោកអ្នកពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈបើកកម្លាំងវើកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឈ្នះទឹកប្រាក់50ដុល្លារតោះពិសាវើកពិសាភេសជ្ជៈបើកកម្លាំងវើកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឈ្នះទឹកប្រាក់1000ដុល្លារឈ្នះទឹកប្រាក់10000ដុល្លារលោកឈ្នះភេសជ្ជៈបើកកម្លាំងវើកជាច្រើនកំប៉ុងរង្វាន់ជាទឹកប្រាក់សរុបចំនួន4លានដុល្លារពិសាកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភេសជ្ជៈបើកកម្លាំងវើកសម្រាប់គ្រប់ការងារBlack ចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែស្រទន់ឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នា
្ញ់ពិសាគ្រប់ពេលវេលាតាមតារីរីជាមួយរសជាតិដ៏ស្រទន់របស់ស្រាប៊ីស្តោតបាលីប្លែកពិសាដោយការទទួលខុសត្រូវកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភីជាពេលកំពុងពឹកសម្រាប់គ្រប់ការងារអ្នកទឹកចេញក្រៅបណ្ដាមិនប្រមាណទូរទស្សនិកជនឥឡូវនេះយើងមកទស្សនាការប្រកួតជាបន្តទៀតទឹកទី2គូពិសេសទី1រវាងងួនគៀមង្គលក្រហមមកពីក្លឹបរាជសីហ៍ខេត្តរតនគិរីសងគង់មកពីក្លឹបអេបថងកីឡាមង្គលខៀវចំនួននៅក្នុងប្រភេទ57គីឡូក្រាមតែប្រូក្រាប់ដៃឆ្វេងងួនគៀតាមតត់ឆ្វេងទៅលើសងគង់សងគង់តត់ស្ដាំទៅលើងួនគៀតត់ស្ដាំហើយក៏តត់ឆ្វេងទៀតចូលប្រូក្រាប់ដៃតត់ស្ដាំថែមទៀតទៅលើងួនគៀងួនគៀធាក់ស្ដាំទៅលើសងគង់ដាវឆ្វេងញាក់បន្តិចតត់ឆ្វេងទៅលើសងគង់ពីងួនគៀតត់ស្រាំទៅលើងួនគៀកណ្ដាប់ដៃស្រាំកណ្ដាប់ដៃងួនគៀត្រឡប់មកវិញអូហូយធ្វើឲ្យសងគង់ហ្នឹងគេថាអេហាត់កណ្ដាប់ដៃងួនគៀហើយក៏មានអារម្មណ៍ថាដូចជាមានក្លិនប្រហាក៏ងើយស្រូបយកក្លិនហ្នឹងបន្តិចតាមឆ្វេងឆ្វេងតត់ស្រាំផុតអញ្ញាក្រៅក៏សម្រួលឲ្យមកបន្តការប្រកួតនៅកណ្ដាលសង្វៀនលោកឆ្វេងធាក់ស្ដាំលោកធាក់ស្ដាំកណ្ដាប់ដៃឆ្វេងស្ដាំពីងួនគៀទៅលើសងគង់សងគង់ទឹកស្ដាំងួនគៀថយផុតប៉ះចុងជើងតិចចំប្រដាប់ការពារតាចូលចូលទៅចូលធាក់ស្ដាំសងគង់បោះជង្គង់វែងមួយជង្គង់ល្អណាស់ទៅលើងួនគៀហើយក៏ងួនគៀធាក់ស្ដាំមិនឲ្យសងគង់ចូលគៀសងគង់ជាយាមចូលងួនគៀថត់កាត់អ្នកកណ្ដាប់ដៃបដូរឲ្យអោបគ្នាជាប់ជង្គង់ងួនគៀជង្គង់សងគង់ជង្គង់ងួនគៀជង្គង់សងគង់ជង្គង់ងួនគៀជង្គង់សងគង់ជង្គង់ងួនគៀជង្គង់ងួនគៀជង្គង់សងគង់ជង្គង់ងួនគៀជង្គង់សងគង់កាច់ជង្គង់ងួនគៀបាទឥឡូវនេះអញ្ញាក្រាកបំបែកអេតត់ស្រាំទៅលើងួនគៀកណ្ដាប់ដៃឆ្វេងស្រាប់បោះជង្គង់វែងអោបកាច់ជង្គង់សងគង់ទៅលើងួនគៀបាងួនគៀបាញ់បាញ់នេះគេវាយគេហៅថាខបាច់មិនអាយចៃគឺខបាច់បាត់ភ្នែកតាចូលទៅហើយកណ្ដាប់ដៃស្ដាំងួនគៀទៅលើសងគង់ចំកណ្ដាលភក្ត្រាហើយក៏ទុតស្ដាំមកជើងមើលងួនគៀវិញរបើទុតស្ដាំថែមទៀតកណ្ដាប់ដៃឆ្វេងតាមទុតស្ដាំទៀតអោបកហជាប់ជង្គង់ងួនគៀបានមួយជង្គង់ទៅលើសងគង់ឱកាសដែលកំពុងតែជាប់ទៅនឹងខ្សែរេងបន្តការប្រកួតហេឆ្វេងកណ្ដាប់ដៃស្ដាំឆ្វេងស្ដាំពីងួនគៀជង្គង់ស្ដាំសងគង់ជង្គង់ឆ្វេងងួនគៀជង្គង់បាទគេជង្គង់ប៉ែប៉ែហេជង្គង់លែកលែកឬក៏ជង្គង់ស្រាលស្រាលតត់ឆ្វេងទៅលើងួនគៀងួនគៀប្រូកណ្ដាប់ដៃសងគង់ក៏បញ្ជូនកណ្ដាប់ដៃមកវិញងួនគៀព្យាយាមតាមវេងស្រាំទៅលើដងខ្លួនអោបជាប់ជង្គង់សងគង់ជង្គង់ងួនគៀអញ្ញាក្រាមអូចូលមកជង្គង់អាបាញ់មាញ់នេះអូហូយសំណាងណាស់អើយសងគង់បិះអាបាញ់មាញ់មកទឹកទី2ត្រូវបានបញ្ចប់បាលីប្លែកចម្រាញ់ឡើងយ៉ាងពិសេសប្រជុំរសជាតិកាន់តែស្រស់ទន់ឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសាឡេ4ប្រភេទខុសៗគ្នាកាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាប៊ីស្តោតបាលីប្លែកពិសាដោយការទទួលខុសត្រូវរ៉ូពេលលោកអ្នកពិសាស្រាប៊ីនិងភេសជ្ជៈរបស់ក្រុមហ៊ុនខ្មែរ Beverages ហើយមានសំណាងឆ្នះរង្វាន់នៅក្រវិលកំប៉ុងសូមទៅលេខ0679702902ដើម្បីណាត់ជួបបានរង្វាន់ភ្លាមភ្លាមរង្វាន់ឈ្នះចាប់ពី1000ដុល្លារឡើងទៅលោកអ្នកអាចមកបានរង្វាន់ផ្ទាល់នៅក្រុមហ៊ុនខ្មែរ Beverages
ឈ្នះភ្លាមទេផ្លែតកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភិសិយ៍ទៅកំពង់ពើសម្រាប់គ្រប់កាងារបាទប្រមិត្តទូរទស្សនិកជនលោកអ្នកប្រហែលជាមិនបានចាប់អារម្មណ៍ទេបាទកីឡាករងួនគីអ្វីដែលខ្ញុំសង្កេតឃើញរាល់ពេលដែលគាត់ប្រកួតហ្នឹងគឺតែងតែមានភរិយាគាត់មកលើកទឹកចិត្តចនិចកាលបាទបាទអញ្ចឹងអាចនិយាយបានថាមើលនៅសង្វៀននេះងួនគីគឺភរិយាគាត់ជួយក្នុងការឲ្យទឹកបាទតែជាជំនួយការអ្នកឲ្យទឹកមានលើកទឹកហុចទឹកលើកអាថាតម្រោអីអីកសែងបក់កសែងបោយអីចឹងទៅបាទនេះគឺភក្ត្រាងួនគីបាទហើយខាងយើងសងគង់នោះដូចជាមិនមានឃើញអីទេប៉ុន្តែមិនទាន់ដឹងថាសងគង់នឹងមានប្រពន្ធមានអីនៅប៉ុន្តែបើងួនគីនេះគាត់មានប្រពន្ធមានកូនហើយហើយចនិចការរាល់ពេលដែលងួនគីគាត់ប្រគល់នឹងគឺភរិយាគាត់តែងតែតាមមកលើកទឹកចិត្តចនិចបាទបណ្ដាគុនខ្មែរគូពិសេសជាមួយបាទឥឡូវនេះមកទស្សនាទឹកទី3បង្គោលក្រហមងួនគីបង្គោលខៀវសេងគង់បាទងួនគីព្យាយាមដើរចូលសេងគង់ខាវឆ្វេងលោកឆ្វេងឆ្វេងស្រាំពីដៃទៅលើងួនគីងួនគីបញ្ជូនដាក់ឆ្វេងឲ្យស្រាំទៅវិញធ្វើឲ្យសងគង់នឹងប៉ើងជូតមុខបន្តិចបន្តការប្រកួតកណ្ដាប់ដៃស្រាក់ឆ្វេងស្រាំពីងួនគីជង្គង់ងួនគីជង្គង់សងគង់អញ្ញាក្រៅលោកនរិទ្ធបបែកបន្តការប្រកួតទៀតបាទងួនគីដើរចូលសងគុំនៅតំណថុចទឹកស្ដាប់មួយជើងមកលើងួនគីល្អណាស់ខាវឆ្វេងហើយក៏ចូលចាប់ជង្គង់សងគុំជង្គង់សងគុំជង្គង់ងួនគីជង្គង់សងគុំជង្គង់សងគុំជង្គង់ងួនគីសងគង់គេយកជង្គង់ខ្ទាស់ជាប់បន្តការប្រកួតមូនគេដើរចូលប្រដកដាក់ឆ្វេងហើយក៏អោបជាប់ជង្គង់ស្រាប់គុនគេជង្គង់ឆ្វេងសងគង់ជង្គង់ទៅមកជង្គង់ខ្ទាស់ជង្គង់ទៅមកជង្គង់បុកជង្គង់អញ្ញាក្រាលបបាយចេញឲ្យមកបន្តការប្រកួតក្រាលសង្វៀនណែជង្គង់វែងសងគង់ជង្គង់ងួនគីជង្គង់សងគង់ជង្គង់ងួនគីជង្គង់សងគង់អញ្ញាក្រាលស្រែកស្ទប់មកបន្តការប្រកួតងួនគីដើរចូលសងគង់គាត់ស្នាមកណ្ដាប់ដៃងួនគីជង្គង់សងគង់ជង្គង់ងួនគីជង្គង់ជង្គង់ពីក្រោយតោះអាមុខមុខពីក្រោយតាចោញញ៉ាក់ទឹកស្រាប់មកជើងទៅលើងួនគៀជង្គង់ទៅលើងួនគៀជង្គង់ងួនគៀវិញជង្គង់សងគង់ជង្គង់សងគង់ជង្គង់ងួនគៀសងគង់លើកជង្គង់ខ្ទាស់ជាប់អញ្ញាក្រាបបែកបន្តការប្រកួតខាវឆ្វេងជង្គង់ស្រាំសងគង់ជង្គង់ស្រាំសងគង់អូយពេញពេញល្អណាស់បាទពីជង្គង់នេះបន្ទុកណែនណែនបាទហើយស្រាំទៅលើសងគង់មួយជើងសងគង់ដើរចូលបោះជង្គង់កាច់អោបព្រោះអីមិនកើតអញ្ញាក្រៅក៏បបែកបន្តការប្រកួតបណ្ដាប់ដៃងួនគីទៅទៀតហើយជង្គង់សងគង់ជង្គង់ងួនគីជង្គង់សងគង់ជង្គង់ជង្គង់អញ្ញាក្រៅរុញផ្អឹបទៅខ្សែរេញហើយបបែកចេញពេលវាសត្វ10វិនាទីចុងក្រោយទឹកទី3ចិត្តបញ្ចប់ទៀតទៅហើយអ្នកស្រាំមកជើងទៅលើសងគង់អីយ៉ាសងគង់ទាត់ស្រាំងួនគេកធៈកណាប់ដៃអោបជង្គង់ទី3ទឹកទី3ត្រូវបានបញ្ចប់រងចាំទស្សនាទឹកទី4ជាបន្តទៀតចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែស្រទន់ឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសាឡេង4ប្រភេទខុសៗគ្នាK
្ងាញ់ពិសាគ្រប់ពេលវេលាតាមតារីជីជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀស្តោតបាលីប្លែកពិសាដោយការទទួលខុសត្រូវរាល់ពេលលោកអ្នកពិសាស្រាបៀនិងភេសជ្ជៈរបស់ក្រុមហ៊ុនខ្មែរ Beverages ហើយមានសំណាងឆ្នះរង្វាន់នៅក្រវិលកំប៉ុងសូមទេតលេខ0679702902ដើម្បីណាត់ជួបបានរង្វាន់ភ្លាមភ្លាមរង់ការឈ្នះចាប់ពី1000ដុល្លារឡើងទៅលោកអ្នកអាចមកបានរង្វាន់ផ្ទាល់នៅក្រុមហ៊ុនខ្មែរ Beverages ឈ្នះភ្លាមទេផ្លែពេលពិសាបាលី Black អ្នកនឹងទទួលបានអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អាថ៌កំបាំងនាំមកនូវសម្បត្តិមហាសាលនោះគឺឈ្នះទឹកប្រាក់សរុប3លានដុល្លាររង្វាន់ធំទឹកប្រាក់50000ដុល្លារជាច្រើនរង្វាន់សម្បត្តិមហាសាលមាននៅក្នុងកំប៉ុងរបស់ Bali Black កំប៉ុងរំចាំលោកអ្នកពិសាដោយការទទួលខុសត្រូវកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភេសជ្ជៈទៅកំពង់ពឹកសម្រាប់គ្រប់ការងារបាទប្រិមិត្តទូរទស្សនិកជនឥឡូវនេះសូមបន្តមកទស្សនាការប្រកួតទឹកទី4ចំនួនគូពិសេសទី1រវាងងួនគៀបង្គោលក្រហមមកពីក្លឹបរាជសីខេត្តរតនគិរីបង្គោលខៀវសងគង់មកពីក្លឹបអេបថងកីឡានេះក៏អរគុណដល់ប្រិមិត្តទូរទស្សនិកជនជាពិសេសបងបងដែលជាអ្នកគាំទ្របដាគុណខ្មែរហើយស្គាល់ page ស្គាល់ខ្លួនខ្ញុំគឺ Hero Real ដែលគាត់តែងតែផ្ដល់ជាព័ត៌មានផ្សេងៗអរគុណច្រើនណាស់ដែលបានចែករំលែកបាទអញ្ចឹងបងប្អូនខ្លះលោកអត់ដឹងទេខ្ញុំក៏អត់ដឹងដែរតែដឹងមិញនេះភរិយាងួនគៀនេះអតីតក៏ជាកីឡាការនីមួយរូបជើងខ្លាំងដែរធ្លាប់ទទួលបានពានធ្លាប់អីណាផងបាទអញ្ចឹងទាំងប្រពន្ធទាំងប្តីហ្នឹងគឺសិតតាជាកីឡាករបដាបាទហើយគាត់រៀបការជាមួយគ្នានឹង15ឆ្នាំហើយឥឡូវកូនស្រីនឹងប៉ុណ្ណាហើយកូននឹងដល់13នាក់បាទហើយមកនឹងមកទាំងកូនមកទាំងប្រពន្ធបាទមកលើកទឹកចិត្តប្តីហើយឆ្វេងពីសងគង់ទៅលើងួនគៀងួនគៀខែឆ្វេងថែមស្រាប់អោបកកជាប់ជុំគង់សងគង់ជុំគង់ងួនគៀអញ្ញាក្រាលបបែកលោកស្ដាំប៉ះឃុំសងគង់ពីងួនគៀគង់គៀនៅតែព្យាយាមគៀងកណាប់ដៃស្ដាំឆ្វេងម្រៃចូលពេញក្រាលមុខសងគង់ជង្គង់សងគង់ជង្គង់មួនគៀជង្គង់សងគង់ជង្គង់ទៅមកជង្គង់ទៅជង្គង់មកអូហូយផ្លែផ្លែហើយដល់អាលក្ខណៈជង្គង់ផ្លែផ្លែហើយបន្តការប្រកួតរត់ស្ដាំតិចតិចមិនដល់ទៅអាឆ្វេងមួយចូលពោះទឹកលុសោតាភ្លឹបហើយក៏អោបជាប់ជង្គង់ហើយក៏ជង្គង់ទៀតចុងគង់ទៀតចុងគង់សងមកវិញពីសងគង់ណែអូយមួយដៃអាមាញ់មាញ់នេះបបាក់ខ្ញុំអីហ្នឹងគឺថាអើយកាទេធំបឡំដេកហើយទៅសិនហើយអូនអួលណែនខ្លាំងមមណែស្ដាំម្នាក់មួយជើងចូលប្រូក្រាប់ដៃសងគង់ចុងគង់សងគង់មកទៀតចុងគង់សងគង់ចុងគង់ងួនគៀអោបជាប់អញ្ញាក្រាលក៏បំបីចេញបាទពាក់កណ្ដាលផ្លូវទឹកទី4ទៅហើយបន្តការប្រកួតចូលជង្គង់សងគង់ជង្គង់សងគង់ផ្ទាស់ជង្គង់មួនគេពីក្រៅជង្គង់មួនគេពីក្រៅជង្គង់ទៅមកបាទជង្គង់មានទៅមានមកហើយក៏បន្តការប្រកួតទាត់ស្រាប់ទាត់ស្រាប់ផងចូលចាប់លើកជើងផ្ទាស់ជង្គង់ពីក្រៅពីមួនគេជង្គង់ពីមុខពីមួនគេជង្គង់សងគង់ជង្គង់មួនគេអញ្ញាក្រៅក៏បបែកចេញហើយមកបន្តការប្រគួតកណ្ដាលសង្វៀនជាបន្តអាស្រាំមកជើងទៅលើសងគង់នេះកណាប់ដៃឆ្វេងចូលដងខ្លួនថែមជង្គង់ឆ្វេងសងគង់សងស្ដាប់មួយជង្គង់ថែមមកឆ្វេងជង្គង់រុះទៅមកអញ្ញាកណ្ដាលធ្វើអន្តរាគមន៍ហើយឲ្យបន្តការប្រគួតកណ្ដាលសង្វៀនកណាប់ដៃសងគង់ងុនគេចូលបតែបតាប់អោបកកជាប់ជង្គង់ងុនគេហើយក៏អូហូរញមុខចេញមកឲ្យឃើញមុខទៀតវាយមកហើយមើលមុខទៀតបាទអ្នកស្ដាប់កណ្ដាប់ដៃសងគង់បោះជង្គង់វែងទៅលើងួនគៀជង្គង់ងួនគៀជង្គង់សងគង់ជង្គង់សងគង់ជង្គង់ងួនគៀជង្គង់ទៅមកសាប់យកឲ្យចាប់រាំចាប់លំជង្គង់បាទផ្លែជង្គង់មានទៅមានមកទឹកទី4ត្រូវបានបញ្ចប់
្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាតែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀស្តោត Bali Black ពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈបើកម្លាំងវឹកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាហ៎ពិសាភេសជ្ជៈបើកម្លាំងវឹកដើម្បីជួយបង្កើនសុខភាពកាយងារប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់1000ដុល្លារអ្នកទឹកប្រាក់10000ដុល្លារលោកឈ្នះភេសជ្ជៈពេលកំពុងបើកជាច្រើនកំប៉ុងមួយវ៉ុនជាទឹកប្រាក់សរុបចំនួន4លានដុល្លារពិសាកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភេសជ្ជៈពេលកំពុងបើកសម្រាប់គ្រប់ការងាររាល់ពេលលោកអ្នកពិសាស្រាបៀរនិងភេសជ្ជៈរបស់ក្រុមហ៊ុនខ្មែរ Beverages ហើយមានសំណើឆ្នះរង្វាន់នៅក្រវិលកំប៉ុងសូមទេទេលេខ0679020202ដើម្បីណាត់ជួបបើករង្វាន់ភ្លាមភ្លាមរង្វាន់ឆ្នះចាប់ពី1000ដុល្លារឡើងទៅលោកអ្នកអាចមកបើករង្វាន់ផ្ទាល់នៅក្រុមហ៊ុនខ្មែរ Beverages ឆ្នះភ្លាមទេផ្លែកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភេសជ្ជៈបើកំពានពឹកសម្រាប់គ្រប់ការងារប្រមិត្តទូរទស្សនិកជនមកទស្សនាការប្រកួតទឹកទី5ដែលជាទឹកប្រាច់ប្រត់ជំនាបជំនួបរវាងងួនគៀបង្គោលក្រហមមកពីក្លឹបរាជសីខេត្តរតនគិរីសងគុងមកពីក្លឹបអេវធំកីឡាជំនួបនៅក្នុងប្រភេទទម្ងន់57គីឡូក្រាមនេះគឺឈានចូលដល់ទឹកទី5ដែលជាទឹកប្រាច់ប្រត់ទៅហើយចុងគង់ទៅមកចុងគង់មួនគាចុងគង់សងគង់ចុងគង់មួនគាចុងគង់សងគង់ចុងគង់មួនគាចុងគង់សងគង់ចុងគង់មួនគាចុងគង់ទៅមកបាទចាប់អោបលំចុងគង់ហើយចុងគង់ទៅបាទអញ្ញាក្រៅក៏បំផៃអញ្ញារាយបន្តការប្រកួតមួនគាដើរចូលទាត់ឆ្វេងមួយជើងទៅលើអូចំកញ្ចប់មាត់សងគង់សងគង់ក៏ទាត់ស្រាប់តែឥឡូវចូលប្រដូក្រាប់ដៃអោប្រកជាប់ទៀតហើយចុងគង់មួនគាចុងគង់សងគង់ចុងគង់មួនគាបន្តការប្រកួតធាក់ស្រាំទៅលើសងគង់ណែក្រាប់ដៃមួនគាសងគង់ឡើងចុងស្រាប់បានមួយចុងចុងមួនគាត្រឡប់មកវិញចុងសងគង់ផ្ទាត់ចុងមួនគាចុងសងគង់ចុងមួនគាអញ្ញាក្តារបំផែកហើយឲ្យបន្តការប្រកួតនៅក្តារសង្វៀនជាបន្តមួនគាដើរចូលចូលចូលហើយក៏ចូលទៀតអ្នកស្រាប់មួយជើងហើយចូលអោបចុងគង់សងគង់ចុងគង់មួនគាចុងគង់សងគង់ចុងគង់មួនគាចុងគង់សងគង់មកចុងគង់មួនគារុញប៉ាប់បកគលរេងចុងគង់មួនគាចុងគង់មួនគាតោះឆ្វេងម្នាក់ជើងចូលប្រូក្រាប់ដៃចុងគង់សងគង់ចុងគង់មួនគាអោបទុកទៅនឹងបកគលរេងអាញាកណ្ដាលក៏ធ្វើការបំបាយចេញហើយតែបន្តការប្រគល់នៅកណ្ដាលសង្វៀនតាមទៅឲ្យកណ្ដាប់ដៃឆ្វេងស្ដាំស្ដាំមកទៀតចូលកណ្ដាប់ដៃវិញសងគ្នាជុំគង់ជុំគង់មួនគាជុំគង់មួនគាជុំគង់សងគង់ទៅលើកជើងខ្ទាស់អាញាក្រាលបំបែកបន្តការប្រកួតទឹកស្ដាំមកជើងជុំគង់ឆ្វេងថែមទៅអាឆ្វេងមួយទៀតខ្ទាស់ជុំគង់អោពលហើយក៏ជាប់ទៅនឹងប្លោះខ្សែរិញអាញាក្រាលទាញចេញមកហើយ
រុញបំបែកគ្នាឲ្យមកបន្តការប្រកួតនៅកណ្ដាលសង្វៀន30វិនាទីចុងក្រោយធែស្រាំកណ្ដាលដៃស្រាំជង្គង់ស្រាំអោជង្គង់ឆ្វេងសងថែមមកស្រាំមកទៀតសងអាឆ្វេងទៅវិញលើកជើងផ្ទាស់អញ្ញាកណ្ដាលក៏បំបែកធែស្រាំហើយចូលអោជង្គង់សងគង់ជង្គង់មួនគាជង្គង់មួនគាចាប់ទឹកទី5ការប្រកួតបានបញ្ចប់ទៅហើយរងចាំទស្សនាការប្រកាសលទ្ធផលជូននៅពេលបន្តិចទៀតនេះអរគុណបងប្រុសដែលផ្ដល់ព័ត៌មានមកគាត់ស្គាល់ទាំងឈ្មោះភរិយាងួនគាទៀតបាទភរិយាងួនគាគាត់ពីមុនគាត់ជាអតីតកីឡាការិនីប្រដាល់មួយរូបដែរគាត់ឈ្មោះសឹងតុកបាទសឹងតុកតុកតុកនឹងសម្រាប់ឈ្មោះមនុស្សដល់ពេលរៀនតរសោតុកអែបើតែចេះវិញបើតែឈ្មោះប្រហែលជាមិនមែនតុកទេតុកហ្នឹងហើយបាទប៉ុន្តែដល់តែយើងទៅសេជាការទៅសេផ្លូវការការរៀនសូត្រយើងតរសោតុកអែដល់ពេលឈ្មោះតុកបាទសូមជួយវាចាតែមកអោយឬកុំនិយាយស្រីឈ្មោះអាគួយតាមជាកូនអ្នកណាបងទីត្រូវទីជីវ៉ាសូមអូនមានអាចឲ្យបានបងបងជាលទ្ធផលងួនគាបង្គោលក្រហមឈ្នះសងគុំហើយបន្ទុកចម្រាញ់ឡើងយ៉ាងពិសេសដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសលេង4ប្រភេទខុសៗគ្នាតែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរស្តោតបាលីប្លែកពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈពេលកំឡុងវឹកដល់ធម្មបុលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាហ្វឺពិសាភេសជ្ជៈពេលកំឡុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់1000ដុល្លារអ្នកទឹកប្រាក់10000ដុល្លារលុញឆ្នាំភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងមួយវ៉ាន់ជាទឹកប្រាក់សរុបចំនួន4លានដុល្លារពិសាកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសាភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារពេលពិសាបាលីប្លែកអ្នកនឹងទទួលបានអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជប់ជុំគ្នាដ៏អស្ចារ្យសំណាងដ៏អាថ៌កំបាំងនាំមកនូវសម្បត្តិមហាសាលនោះគឺឆ្នាំទឹកប្រាក់សរុប3លានដុល្លាររង្វាន់ធំទឹកប្រាក់50000ដុល្លារជាច្រើនរង្វាន់សម្បត្តិមហាសាលមាននៅក្នុងកំប៉ុងរបស់ Bali Black កំប៉ុងរងចាំលោកអ្នកពិសារដោយការទទួលខុសត្រូវច្រើនឆ្នាំកាន់តែច្រើនពិសាភេសជ្ជៈពេលកំពុងពឹកសម្រាប់គ្រប់ការងារមកម៉ាណែមកពីរនាក់ពីរនាក់អ្ហ៎ចាណាគេម្នាក់ទៀតកូនក្រងបងកូនក្រងចាអូយតែបងផ្លែកហ្នឹងឯងហ្នឹងចាហើយមានសង្សារទេបើឯងមើលមកមានសង្សារទេចុះមើល
រៀងហ្នឹងហ៎ចាមុងចឹងមានតែគេយកឯងអូនហ្នឹងរៀងចឹងបងហើយឆ្នាំនេះយូរម៉ានហើយឆ្នាំហ្នឹងទាយមកបងទាយមកយូរម៉ានខ្សែជាងបាយមើងងាយខ្ញុំហ៎បងខ្សែជាងម្ដងទៀតមើលសុំម្ដងទៀតមើល6ជាងហ្នឹងហ្នឹងមិនត្រូវ6ជាងគេទៅទៅប្រមុខអញ្ចឹងមោសក់អញ្ចឹង6ជាងហ៎ចា6ហើយអីអូនឯងចេះមកប្រដាល់ចេះក្បាច់កូនឯងអូននិយាយទៅចេះអង្គបងក្បាច់អីចេះក្បាច់ទៀនចាក្បាច់អីខ្លះអូនរបស់កតាអញ្ចឹងហ្នឹងបងបុកកតាចាតែខ្វាន់ដូចេះចេះទាំងអស់បងប្រដាល់អីប្រដាល់សេរីប្រដាល់អាស៊ីក្រាតេដូអីក្រាតេដូតែខ្វាន់ដូចេះទាំងអស់បងអូអ្នកណាបានអូនឯងដល់កម្មហើយចាសណាងណាបងស្អីក៏ចេះដែរបងចេះមកចប់ចេះទាំងយប់ចេះទាំងថ្ងៃហ្មងចេះទាំងយប់ចេះទាំងថ្ងៃទៀតចេះទាំងអស់មកចប់ក្បាច់អីខ្លះអូនក្បាច់អីខ្លះនិយាយទៅចំតិតចំតាចំតុងចំតាហ្នឹងបងក្បាច់ហ្នឹងក្បាច់អូនឯងក្បាច់ចឹងហ្មងក្បាច់ក្បាច់ក្បាច់ពិសេសក្បាច់ប្រចាំតកោម៉ាចែកឲ្យហ្មងក្បាច់ប្រចាំតកោហ្មងចាបងសាមទូក្បាច់អីគាត់គ្រូអខេមអូនហើយមើលព្រោះណាបងអូននឹងកំងប់ឯងអូនសណាងណាបងមិនដាច់ឲ្យធ្វើអីទេអ្នកបងខ្ញុំចំតែងក្បាច់ចំតែងក្បាច់មិនអូនតែនេះចំតែងបោកកៅអីយើងនឹងហ្មងហើយកាត់ដល់ណាបោកកៅអីយើងចឹងហ៎អូស្មាតែគេគាត់បោកអីបងវាលក្ខណៈលចំតិតចំតិតយើងពេលប្តីមកបងយើងចំតិតបោកហ៎បងបាទលក្ខណៈធំទៅហ៎ហើយចំតិតតើជិះចំតើតហាកៅអីបងចំតើតហាកៅអីហើយជិះចំតុងចំតុងនោះថាយើងអ្វីយើងពេញកមុំអញ្ចឹងណាយើងចំអូមករកពេញកមុំហ៎ចែកកមុំបងកមុំហៀលកមុំអូយអូនហើយមុខអូនមុខអូនរន្ទះមេខីឲ្យពេញកមុំពួកបាយសុំតែបដាគេបយោណៃដែរតែយោមានតែម្នាក់ឯនេះអ្នកគប់ជេយូរទៅឡើយគប់ជេហើយអូនឯងតែងចិនអញ្ចឹងខ្សែចិនមែនណានិយាយទៅកាត់ចិនបងបាទអូណូអាហ៊ាននោះលើកដៃក្បាលពោះតែងោងអញ្ចឹងមិនមែនធម្មតាទេណារបស់គាត់ដកចេញមកតែងាយងងមិនមែនធម្មតារៀងខ្មៅអញ្ចឹងគាត់ដកមកឈើកញ្ញូងងមិនមែនលុំលុំទេណាបាយអូនឯងម្ដាយឈ្មោះគេម្ដាយហ្វាំងពីងពីងបងម្ដាយឈ្មោះស្វាំងពីងពីងចាបងហ្វាំងពីងពីងបងអូនហ្វាំងពីងពីងហ្នឹងមែនចាអូហ្វាំងពីងពីងក៏ទៅបាត់ហើយម៉ាក់ខ្ញុំគាត់មកក្រោយហ្នឹងក៏ដាក់ហ្វាំងពីងពីងហ្នឹងអូហ្វាំងពីងពីងចាឪពុកជួយគេឪពុកឈ្មោះហ្វាំងមីចុងហ្វាំងមីចុងចាបងហ្វាំងមីចុងឈ្មោះព្រោះព្រោះមិនដឹងហូបចាបងខ្សែចិនខ្សែចិនខ្សែចិនមកហើយចាអូនឯងជួយគេអូនអូនឯងខ្ញុំកត្រិតបងកត្រិតអីអូនឯងដាក់ឈ្មោះចិននិយាយទៅយើងមិននៅខ្មែរបងឈ្មោះអូនឯងលិវិកពាក់ចិនចិនដាក់ឈ្មោះចិនគេដាក់ឈ្មោះកត្រិតឈ្មោះអខអាហ្នឹងកាត់អាហ្នឹងកាត់បងកូនកាត់ដាក់ឈ្មោះផ្សេងទៅមកអីគេបងញយជីបងជួយរកឈ្មោះខ្ញុំដាក់មកបងញយជីញយជីងុយជិះស្អីគេបងខ្សែចិនណាឈ្មោះងុយជិះបានស្អីរកស៊ីរុងរឿងអូនស៊ីនឹងឈ្មោះបងងុយជិះហ្នឹងហើយបងអូហ្នឹងហើយប្រុសបងអូដាក់ឈ្មោះនឹងស៊ីឈ្មោះបងហ្មងងុយងុយងុយជិះងុយជិះងុយជិះនេះអាហ្នឹងគាត់កុំកុំត្រឡប់បងមកត្រឡប់ទៅអីទេស៊ីនឹងឈ្មោះបងអូនអត់ស្គាល់ឈ្មោះបងទេបងឈ្មោះអីគេចាខានវៃយូអូខានវៃយូអេអាហ្នឹងស្អីគេបងខានវៃយូខានវៃយូបានស្អីតាខានហ្នឹងបានស្អីថាយើងដំណើរនឹងជីវិតវៃយូនោះបានស្អីថារោគស៊ីដោយភាពរលូនយាស៊ីនឹងឈ្មោះអូនញយជាញយជាខានវៃយូអូខេហើយគេស៊ីគ្នាមកបងស៊ីដល់ងាយចាំខានវៃយូញយជាអូប្រលូនណាបងអើយស៊ីមែនណាអូមកនិយាយមែនតើណាស៊ីហ្មងយាម៉ាក់ខ្ញុំដាក់ឈ្មោះខ្ញុំដាក់ស្អប់ព្រោះដល់ឯងដាក់ដូចមានន័យហ្មងស៊ីមត្រីហ្មងស៊ីមត្រីស៊ីគ្នាហ្មងញយជាអូនឯងនឹងស៊ីនឹងបងដូចហីអូចាស៊ីគ្នាហ្មងបងស៊ីនឹងហ្មងហ្នឹងហើយចាវាមិនស៊ីកដាដៃស៊ីផ្ទះជើងងុយជីកបងងុយជីកខ្ញុំងុយជីកបងហើយចេះបងឲ្យគេញៀកចេះជៀងអីអូនមកកលាស់ចេះបងចេះជៀងបាត់អីគេចាគ្រប់បាត់តម្រងបែបបាត់ពីដើមហុងកុងអឺអឺរ៉ុបចេះទាំងអស់បងចេះបាត់ពីដើមចេះបាត់សម័យចេះបាត់អឺរ៉ុបទៀតចាអឺរ៉ុបបងយល់ទៅអឺរ៉ុបអឺជៀងបាត់អីគេឥឡូវតាមអីតាមបងតាមមើលតាមកជីកែចេះចេះបងចេះចេះជីកែទៀតចេះជីកែទាំងអស់និយាយទៅតម្រងខ្មែរគឺថាចេះទាំងអស់បងអូគាត់តលៀបពាក់ចឹងតែជាបត់ខ្មែរទៀតអូនចេះបងចេះអ្នកភ្លេងសំបត់ទឹកភ្លេងខ្ទើយមកចឹងបាទសំឡងលេងស្វាគមន៍ដល់គ្នាមួយបបាបាទលើកទឹកចិត្តទៅដល់ខាងបាទបងប្អូនអ្នកបណ្ដារបស់យើងផងដែរមានសួរលោកគ្រូបាទអរគុណបាទអត់របស់ផ្លែអាចកាន់តែរោមណាស់ប្រអត់របស់
លើចាំបងចាំអត់អោបសម្រាប់តែមានបងប្អូនបងប្អូនដែលបានចំណាយពេលដ៏មានតម្លៃជាមួយនឹងការចូលរួមកម្មវិធីប្រកួតប្រដាល់ហើយសម្រាប់លើកទឹកចិត្តដល់បងប្អូនអ្នកប្រដាល់របស់យើងបងប្អូនណាដែលឈ្នះក្នុងទឹកទី1ខ្ញុំនឹងប្រកោខ្លួនប្រាណឲ្យមកយកបាទអរគុណចាស់ចាស់សម្រាប់ខ្ញុំនៅពេលនេះសម្រាប់ថ្ងៃសម្រាប់ថ្ងៃសម្រាប់ផ្លេសិនជួបនាងវគ្គក្រោយជាមួយនឹងបទចម្រៀងបែកការបង្ហាញសូត្រពិសេសជាមួយនឹងបទចម្រៀងតាក់គីតាក់គីមានន័យថាមុខឆ្កែខ្លួនសេះបងប្អូនចាអរគុណសម្រាប់អាយដំលោកជំទាវនៅអញ្ញាលោកអញ្ញាលោកស្រីប្រិមត្តទូរទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីគូដណ្ដើមខ្សែក្បាលអន្តរជាតិដែលជាការប្រកួតសប្តាហ៍ទី2នៅក្នុងរដូវកាលទី1វគ្គទី2បានឈានចូលមកដល់ហើយមុននឹងអញ្ជើញកីឡាករមកកាន់សង្វៀននៃការប្រកួតខ្ញុំបានក៏សូមប្រកាសជូននៅសមាជិកអញ្ញាកដាលចៅក្រមនិងប្រធានអនុគណៈកម្មការវិនិច្ឆ័យដើម្បីឲ្យសម្ដេចទ្រង់អាយដំលោកជំទាវនៅអញ្ញាលោកអញ្ញាលោកស្រីប្រិមត្តបានជ្រាបចៅក្រមទី1នៅក្នុងការប្រកួតគូដណ្ដើមខ្សែក្បាលអន្តរជាតិនេះតម្រូវលោកម៉ាក់សាមឿនចៅក្រមទី2លោកយឹមសុខុមចៅក្រមទី3លោកកិតសរមចៅក្រមទី4លោកដួងបរិយនិងចៅក្រមទី5លោកលងវិបុលអញ្ញាកដាលកាត់ក្តីនៅលើសង្វៀនគឺលោកលងសិលីនប្រធានអនុគណៈកម្មការវិនិច្ឆ័យគឺលោកច័ន្ទសុតប្រិមត្តទូរទស្សន៍ជនជាទីក្រុមនិងជាទីមេត្រីកីឡាករក៏បានត្រៀមខ្លួនរួចរាល់ហើយដូច្នេះសូមផ្ដល់សំឡេងលើកទឹកចិត្តការធ្វើដំណើរមកកាន់សង្វៀននៃការប្រកួតសម្រាប់គូដណ្ដើមខ្សែក្រវ៉ាត់អន្តរជាតិទី1អារម្មណ៍ចេះតែកាន់អីពេលឃើញស្រីស្លៀកភ្លេចចូលរួមចង់មិនខោស្រីមុតផ្លែបាទខ្ញុំបានសូមការញាតគ្រប់ជើងលោកឧត្តមសេនីយ៍រាជសភានអគ្គលេខាធិការរងសហព័ន្ធកីឡាប្រដាល់គុនខ្មែរនិងលោកបណ្ឌិតដាំងណាំស្រុនប្រធានអនុគណៈកម្មការត្រួតត្រងសហព័ន្ធកីឡាប្រដាល់គុនខ្មែរផ្ដល់កិត្តិយសបំពាក់កម្រងការជូនដល់កីឡាករទាំងពីរបាទសូមគោរពជើញបងតា
ើងឯងអន្តរជាតិ work នាំមកជូនដោយភេសជ្ជៈប៉ូវកម្លាំង work work គឺជាភេសជ្ជៈប៉ូវកម្លាំងដែលផ្សំឡើងដោយបច្ចេកវិទ្យាគុណភាពខ្ពស់របស់ប្រទេសអាល្លឺម៉ង់ភេសជ្ជៈប៉ូវកម្លាំង work សម្បូរដោយវីតាមីន B6 និង B12 ដែលជួយថែរក្សាស្ថិរភាពធម្មពលនៅក្នុងរាងកាយកាត់បន្ថយភាពនឿយហត់នៅក្នុងសកម្មភាពកីឡាបនសាបជាតិស្រវឹងនិងបង្កើននឹងការចងចាំពិសារភេសជ្ជៈប៉ូវកម្លាំង work សម្រាប់គ្រប់ការងារចូលរួមប្រកាសឧបត្ថម្ភដោយស្រាបៀរបាលីប្លែកពេលពិសារបាលីប្លែកអ្នកនឹងទទួលបាននៅអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អកំបាំងនាំមកនៅសម្បត្តិមហាសាលនោះគឺទឹកប្រាក់ចំនួន $50,000 សហរដ្ឋអាមេរិកជាច្រើនរង្វាន់សាបជាប់ខ្លួនអ្នកនៅក្នុងពិភពនៃប្រណិតភាពនិងខ្លាយទៅជាមនុស្សដែលគេគ្រប់គ្នាចាប់អារម្មណ៍សម្បត្តិមហាសាលមាននៅក្នុងកំពង់បាលីប្លែកមកយកនៅទីនេះបាទអរគុណលោកជំទាវនិងលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅក្នុងឱកាសនេះខ្ញុំបានក៏សូមធ្វើការណែនាំជូននៅសមាជិកនិងប្រវត្តិរបស់កីឡាករទាំងពីរបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាគឺមានវ័យ22ឆ្នាំកម្ពស់ 1.70 ម៉ែត្រទម្ងន់60គីឡូក្រាមគឺមានស្រុកកំណើតនៅភូមិព្រៃតតឹងឃុំបារាបាយដំរាមស្រុកបណ្ណនខេត្តបាត់ដំបងប្រវត្តិនៃការប្រកួតរបស់កីឡាករបង្គោលក្រហមបានចំនួន58លើកឈ្នះ42លើកចាញ់13លើកនិងស្មើពិន្ទុ3លើករាប់រួមគូប្រកួតឲ្យសន្លប់បោះបង់ចោលការប្រកួតនៅលើសង្វៀនបានចំនួន13លើកគេវឹកហាត់នៅក្នុងក្លឹបព្រៃតតឹងកីឡាខេត្តបាត់ដំបងគ្រូបង្វឹកគឺលោកស៊ឹមហេងសូមណែនាំនិងស្វាគមន៍កម្ពុជាប្រយុទ្ធគុណខ្មែរហេងពីខេហេងមីស្នាកីឡាករបង្គោលជាកីឡាករនៃព្រះរាជាណាចក្រថៃគេមានវ័យទើបតែ19ឆ្នាំកម្ពស់ 1.67 ទម្ងន់60គីឡូក្រាមដូចគ្នាលោកធ្វើការប្រកួតបានចំនួន60លើកឈ្នះ50លើកចាញ់10លើកមិនធ្លាប់ស្មើលោកប្រដូលគូប្រកួតឲ្យសន្លប់បោះបង់ចោលការប្រកួតនៅលើសង្វៀនបានចំនួន13លើកដឹកនាំដោយលោកថៃអ៊ូសូមណែនាំឲ្យលោកលោកស្រីនៅនេះកញ្ញាបានស្គាល់កម្ពុជាអ្នកប្រយុទ្ធកណ្ដាប់ដៃពិឃាតជង្គង់ប្រដេចប្រលឹងយោទឹកយូបាទសូមប្រកាសជូនលោកកញ្ញាដល់ក្រុមការងារចាំការរបស់សង្គមជាតិប្រិមត្តទូរទស្សនិកជនអធិស្ឋានបន្តិចដោយសារការស្រង់នៅប្រវត្តិបាទឃើញថាខុសលក្ខណៈបច្ចេកទេសហើយបាទអញ្ចឹងសូមធ្វើការកែតម្រូវបន្តិចបាទតាមពិតទៅកីឡាករដែលថៃដែលបាននឹងកំពុងនៅលើព្រៃសង្វៀននេះបាទគឺឆាវលីតទេមិនមែនយតកាត់តាំងយូទេបាទអញ្ចឹងសូមឲ្យពុកម៉ែបងប្អូនបានជ្រាបដោយសារការស្រង់នៅប្រវត្តិរូបរបស់កីឡាករយើងបាទឃើញថាខុសទៅនឹងបាទកីឡាករដែលឡើងធ្វើការប្រកួតជាក់ស្ដែងអញ្ចឹងអធិស្ឋានបាទនៅក្នុងការប្រកាសជូនមិញមិញតាមពិតទៅហេងវិស្នាថ្ងៃនេះបាទប៉ះជាមួយនឹងឆាវលីតកីឡាករនៃព្រះរាជាណាចក្រថៃក៏ប៉ុន្តែដោយសារការស្រង់ប្រវត្តិរូបមិនបានច្បាស់ធ្វើឲ្យមានការភាន់ច្រឡំទៅជាយត់កាត់តាំងយូរណានៅក្រោយបាទត្រូវធ្វើការប្រកួតនៅគូក្រោយនោះទេអញ្ចឹងនេះគឺជាឆាវលីតបាទកីឡាករថៃគឺឆាវលីតអញ្ចឹងអធិស្ឋានពីសំណាក់ពុកម៉ែបងប្អូនបាទទស្សនិកជនរបស់យើងហើយកុំភ្លេចបាទកីឡាកររបស់យើងប្រសិនបើប្រើក្បាច់ពិសេសបាទមានការចានកាយបោះជង្គង់ហោះក្បាច់បាទនៀកវត្តកតុយព្រួលគូប្រកួតឲ្យសន្លប់មិនកំណត់ថាទឹកណាទេបាទគណៈថ្ងៃនេះបាទលោកបណ្ឌិតតាំងនឹងព្រុនដែលគាត់ធ្លាប់តែបានផ្ដល់នៃការគ្រប់គ្រងនិងលើកទឹកចិត្តតាមរយៈនៃការផ្ដល់ប្រាក់រង្វាន់អញ្ចឹងបើសិនជាកីឡាករមិនថាកីឡាករថៃមិនថាកីឡាករកម្ពុជាទេបើសិនជាធ្វើបានគឺលោកបណ្ឌិតបាទមានប្រាក់រង្វាន់លើកទឹកចិត្តចំនួន200,000រៀលបាទរួមជាមួយនឹងលោកហេងហុងត្រៀងហើយលោកហេងហុងត្រៀងបាទរយៈនេះដូចជាបាត់មុខបាទមិនដឹងថាជាប់ភារកិច្ច
ទៅក្រៅប្រទេសឬក៏យ៉ាងណានោះទេអរគុណណាស់បាទចំពោះម្ចាស់ឧបត្ថម្ភបាទគឺវិស័យបើកម្លាំងវើកបើកបាទគឺជាវិស័យបើកម្លាំងដែលផ្សំឡើងដោយបច្ចេកវិទ្យាគុណភាពខ្ពស់របស់ប្រទេសអាល្លឺម៉ង់វិស័យបើកម្លាំងវើកសម្បូរដោយវីតាមីន B6 និង B12 ដែលជួយបង្កើនបាទនិងថែរក្សាស្ថិរភាពធម៌ពលនៅក្នុងរាងកាយកាត់បន្ថយភាពនឿយហត់នៅក្នុងសកម្មភាពកីឡាបន្សាបជាតិរវឹងនិងបង្កើនការចងចាំវិស័យវិស័យបើកម្លាំងវើកសម្រាប់គ្រប់ការងារហើយក៏អរគុណចំពោះស្រាបៀរបាលី Black ផងដែរបាទសម្បត្តិមហាសាលមាននៅក្នុងកំពង់បាលី Black មកយកនៅទីនេះប្រាក់រង្វាន់ $50,000 សហរដ្ឋអាមេរិកជាច្រើនរង្វាន់បង្កប់នៅនឹងក្រវិលកំពង់បាលី Black បាទការថ្វាយបង្គំគ្រូបានបញ្ចប់ហើយលោកលងសលីនដែលជាអាជ្ញាកណ្ដាលមើលការខុសត្រូវនៅលើសង្វៀនបាននឹងកំពុងតែធ្វើកាយវិការដើម្បីឲ្យប្អូនតាពីបានយល់ហើយនឹងជ្រួតជ្រាបនៅច្បាប់លក្ខន្តិកៈនៃការប្រកួតដែលដាក់ជូនដោយសហព័ន្ធកីឡាប្រដាល់គុណខ្មែរអរគុណណាស់ដល់លោកម៉ាប់បាទមើលប្រដាល់ប្រដាល់ខលមកវិធីកោប្រដាល់បាទនឹងតែវិធីកោជាប់រវល់ដែរបាទឆ្លៀតខលមកទៀតអរគុណដល់បងប្អូនទស្សនិកជនរបស់យើងអរគុណច្រើនដែលបានគ្រប់គ្រងនិងលើកបាទកម្ពុជាវិស័យកីឡាប្រដាល់គុណខ្មែរគ្រប់សង្វៀនរបស់ស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍ហើយក៏គោរពជូនពរបងប្អូនទស្សនិកជនទាំងអស់សូមឲ្យមានសុខភាពល្អសំណាងល្អរកស៊ីទទួលទានមានបានបាទហើយនឹងដំណើរកំសាន្តទីចិត្តទីឆ្ងាយនៅក្នុងឱកាសឈប់សម្រាកចុងសប្តាហ៍នេះមួយនឹងមួយនឹងសូមឲ្យទទួលបាននូវសុខសុវត្ថិភាពបាទឥឡូវនេះយើងតាមដានទស្សនាមើលទាំងអស់គ្នានៅក្នុងតំណែងគូប្រដាល់ដណ្ដើមខ្សែក្រវ៉ាត់អន្តរជាតិដែលជាការប្រកួតវិលជុំសន្សំពិន្ទុលើកទី1របស់អ្នកតពីហេយុសនាហើយនឹងឆាវលិតកីឡាករនៃព្រះរាជាណាចក្រថៃជួបជាមួយនឹងកីឡាករនៃព្រះរាជាណាចក្រកម្ពុជានេះគឺជាចំនួនវិលជុំសន្សំពិន្ទុលើកទី1របស់អ្នកតពីហើយអ្នកដែលឈ្នះនៅក្នុងការប្រកួតទទួលបាន3ពិន្ទុអ្នកចាញ់បាន1ពិន្ទុពិន្ទុសន្សំបានកាន់តែច្រើនមានឱកាសជៀងទៅប្រកួតនៅក្នុងវគ្គប្រាច់ព្រាត់ដោយបាទអ្នកលេខ1នៅក្នុងពូល A ជួបជាមួយនឹងលេខ1នៅក្នុងពូល B បាននៃតែក្នុងចំណោមកីឡាករកម្ពុជានៅក្នុងពូល A 4រូបអ្នកដែលមានបន្ទុកខ្ពស់ជាងគេគឺបានឡើងទៅប្រកួតអ្នកលេខ1នៅក្នុងពូល B ក្នុងចំណោមកីឡាករថៃ4រូបអញ្ចឹងត្រូវការជ័យជំនះនៅក្នុងការប្រកួតដូចគ្នាដើម្បីសន្សំបន្ទុកមុននឹងឈានទៅដល់ការប្រកួតវគ្គប្រាច់ព្រាត់គាត់ទន្ទុលទាំងខ្វេរបស់កីឡាករហេយុសនាទៅឲ្យហេយុសនាអុកគូទៅនៅតា2គាត់ក្រោមមកជើងលោធាក់ថែមស្ដាប់កັບចានឡើងដល់ថែមមកយើងទៀតចូលគូលគ្លៀកវ៉ាវចាក់មកយើងទៅរឿងដោះដូរបាខាវស្ដាំឆ្វេងប៉ុន្តែឃើញថាការតិចចំណាប់ដៃរបស់កីឡាករឆាវលិតឆាវលិតបាឃើញថាល្អគាត់ក្រោមមកជើងទៀតថែមមួយទីអាយូកັບចានកងអាអូយចាប់ដើមហ៎ក្តៅក៏គុកតែម្ដងនៅក្នុងទឹកទី1มันចាំបាច់នៅក្នុងការស្ទីបទងបច្ចេកទេសទេគឺថាចាប់ដើមវាយលុកយកតែម្ដងមិនថាកីឡាករហេងវាសនាមិនថាកីឡាករឆាវលៀតទេជាស្រ័យគ្រប់យ៉ាងបាទសម្រាប់បាទបងប្អូនទស្សនិកជនរបស់យើងបាទយ៉ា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 រអល់ជើងបាទពីរឹងសើមបន្តិចបាទធ្វើយ៉ាងណាបាទបើលើកជើងពោះអាចនឹងផុតតម្រជើងខ្លួនឯងបាច់ការក៏ថាបានរាក់មកយើងរាក់តងមកវិញបានខ្សែរេងទប់ចូលបាទជូនពរឱកាសនៃការជួបជុំរបស់បងប្អូនយើងបាទថ្ងៃជប់សម្រាប់ចុងសប្តាហ៍ពិសាអាហារថ្ងៃត្រង់ជួបជុំក្រុមគ្រួសារបន្តមកដល់ម៉ោងនេះបើកមើលបដាល់បាទតាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍មួយទីលោកស្រាំកែងចូលឲ្យចុះបិទចិត្តប្រាក់មកយើងទៀតចូលឆ្វេងស្ដាំវិចផត់រហូតតាវលិតលោកឆ្វេងក្តាប់ដៃស្ដាំត្រៀមបាយយកបន្ទុកហើយឆាក់មកយើងបុកឆ្វេងកែងមួយបុកស្ដាំសងទៅវិញវ៉ាវឆ្វេងបិទកែងពីមកគាត់ឆ្វេងឡើងដល់ទុតស្ដាំមកជើងសងអាស្ដាំជួឆ្វេងស្ដាំអូណាបត់កាយរៀងខ្លួនអូយចាប់ទឹកទី1ចាប់ដើមក្តៅក៏គុកតែម្ដងអត់មាន
បន្ធូរដៃបន្តិចណាសោះសម្រាប់អ្នកទាំងពីរអញ្ចឹងសង្ឃឹមថាជួបគ្នានៅក្នុងទឹកទី2កាន់តែល្អមើលចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសាឡេង4ប្រភេទខុសៗគ្នាកាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀស្តោត Bali Black ពិសាដោយការទទួលខុសត្រូវពេលពិសា Bali Black អ្នកនឹងទទួលបានអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អាថ៌កំបាំងនាំមកនូវសម្បត្តិមហាសាលនោះគឺឆ្នាំទឹកប្រាក់សរុប3លានដុល្លាររង្វាន់ធំទឹកប្រាក់50,000 ដុល្លារជាច្រើនរង្វាន់សម្បត្តិមហាសាលមាននៅក្នុងកំប៉ុងរបស់ Bali Black កំប៉ុងរំចាំលោកអ្នកពិសាដោយការទទួលខុសត្រូវលីប្លែកចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសាឡេង4ប្រភេទខុសៗគ្នាតែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀស្តោត Bali Black ពិសាដោយការទទួលខុសត្រូវតាកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសាភេសជ្ជៈពេលកំពុងពឹកសម្រាប់គ្រប់ការងារណែទឹកចេញក្រៅ See you now.បណ្ដាគុនខ្មែរជើងឯកអន្តរជាតិ World វគ្គសន្សំពិន្ទុទឹកទី2 Round 2បាទប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបន្តទស្សនាទឹកទី2ចំនួនមិត្តភាពសន្តិសុខបាទចំនួនគូវលជុំសន្សំពិន្ទុដណ្ដើមខ្សែក្រវ៉ាត់ World បាទនាំមកជូនដោយភេសជ្ជៈបើកម្លាំង World និងមានការចូលរួមសហការបឋមទីស្រាបៀរ Bali Black ទស្សនាទឹកទី2បន្តបង្គោលក្រហមគឺកីឡាករនៃព្រះរាជាណាចក្រកម្ពុជាហើយវាសនាបង្គោលខៀវគឺឆាវលិនកីឡាករនៃព្រះរាជាណាចក្រថៃនេះគឺជាចំនួននៅក្នុងប្រភេទទម្ងន់60គីឡូក្រាមរដូវកាលទី1វគ្គទី2នៃការប្រកួតដណ្ដើមខ្សែក្បាលអន្តរជាតិក្រោមយកថែមចាប់ជើងជ្រុងឡើងបំបាក់ទទួលក្រោមក៏ប៉ុន្តែទុកជទល់បានល្អធាក់មកយើងនៅក្នុងដាចូលអញ្ចឹងវាសនាធាក់មកយើងចូលគាត់ក្រាំសងវិញកណ្ដាប់ដៃបៃប្រូពីចម្ងាយសម្រាប់ឃើញថាការអន្តរាគមបិទបាំងការពារក៏ល្អដែរសម្រាប់ចាវលីតគឺមានការបិទបាំងការពារខ្លួនធាក់មកជើងហើយមកជើងទៀតវាស្រាននៅតែទីយឹមដើរចូលទៅបំពង់ថ្មប្រើជើងឆ្វេងធាក់ដាំទុតកាត់ចានជើងក្រាំផងវិញនៅតែទីយឹមចូលប្រូកណ្ដាប់ដៃស្ដាំវាយសម្ដៅទៅលើទីមុខរបស់ចាវលីតគាត់ប្រោមបង្កស្មងប្រោជើងឆ្វេងលុបឆ្វេងម្ដាយសងកត់កាត់ចានបាំងចិត្តការពារស្ដាំសងវិញបាក់ទៀតផងខាងឆ្វេងរបស់កឡាកោឆាវលេតឯវិត្រានៅញៀមកលិទ្ធឆ្វេងមកយើងទៅលើធំទឹកយ៉ាអែមមួយជើងត្រង់ឡើងកត់ចានវ៉ាវសងមកយើងវិញយ៉ាទៀតអូហូយកំពុងតែសន្ធោសម្បានណាឆ្វេងស្ដាំធាក់ឆ្វេងចូលគៀលូកែងចូលដល់វាសនាធាក់កងវិញធាក់ដាំមកលើវាសនានៅកណ្ដាលចូលចឹងវាសនាហើយមួយដៃចូលចឹងរីកចៃហើយក៏ខាវមួយដៃទៀតគាត់ស្ដាំមកជើងសងខែមកជើងទៀតនៅតែចូលវាសនាតម្រៀបបោះជង្គង់ឆ្វេងវាសនាខាវស្ដាំកែងរុញចូលដល់ធាក់មកជើងចូលកណ្ដាលដើមទ្រូង
អ្នកសងចាប់ជើងរបស់ទៅវិញនៅកណ្ដាលចូលទៀតកណ្ដាប់ដៃបដូកែងមកទៅលើកែងស្នាមរបស់វាសនាទុកតាមបានមួយជើងសងវិញណាចាប់លេតវ៉ាវក៏ក្រើកទីសង្វៀនវ៉ាបាននេះរសៀលថ្ងៃអាទិត្យតែតែងទៅធ្វើការផ្សាយពលរៀងរាល់វេលាម៉ោង2ដល់ម៉ោង4និង30នាទីកែងរបស់វាសនាហើយក៏ចាប់ទាស់រៀងខ្លួនជុំក្រោមវាសនាអូលីតមិនទាន់មានឱកាសដូរជុំសងនៅឡើយទេលោកអាជ្ញាកណ្ដាលធ្វើការញែកបំបែកបាត់ទៅហើយរដ្ឋាជួនដល់លោកបណ្ឌិតយមសំនៀងផងដែលតែងតែឧបត្ថម្ភគ្រប់គ្រងនិងលើកទឹកចិត្តដល់វិធីកគ្រប់យ៉ាងដល់ទឹកទី2រងចាំទស្សនាបន្តទៅទឹកទី3ពេលពិសាបាលីប្លែកអ្នកនឹងទទួលបានអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អាថ៌កំបាំងនាំមកនូវសម្បត្តិមហាសាលនោះគឺឆ្នាំទឹកប្រាក់សរុប3លានដុល្លាររង្វាន់ធំទឹកប្រាក់50,000ដុល្លារជាច្រើនរង្វាន់សម្បត្តិមហាសាលមាននៅក្នុងកំប៉ុងរបស់បាលីប្លែកកំប៉ុងរងចាំលោកអ្នកពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈពេលកំឡុងវឹកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាវើពិសាភេសជ្ជៈពេលកំឡុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់1,000ដុល្លារឆ្នាំទឹកប្រាក់10,000ដុល្លារលុញឆ្នាំភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន4លានដុល្លារពិសាកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសាភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារលេខចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាកាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរស្តោតបាលីប្លែកពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈពេលកំឡុងវឹកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាវើពិសាភេសជ្ជៈពេលកំឡុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់1,000ដុល្លារអ្នកទឹកប្រាក់10,000ដុល្លារលុញឆ្នាំភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន4លានដុល្លារពិសាកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសាភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារតែច្រើនឆ្នាំកាន់តែច្រើនពិសាភេសជ្ជៈពេលកំឡុងវឹកសម្រាប់គ្រប់ការងារណៃទឹកជាក្រៅសេខេណៅបណ្ដាគុនខ្មែរជើងឯកអន្តរជាតិវឹកវេសសន្សំបន្ទុកទឹកទី3 Round 3បាទលោកស្រីប្រិមត្តរទេសរាជជនជាទីគោរពនិងជាទីមេត្រីបន្តទស្សនាទឹកទី3ចំនួនសម្រាប់ខ្សែក្រវ៉ាត់អាយុការប្រគល់ជូនសំសំទូលើកទី1របស់កីឡាករទាំង2មង្គលក្រុមកីឡាករហេវិស្នាមង្គលគៀវឆាវលិតកីឡាករនៃព្រះរាជាណាចក្រថៃនេះជាការជួបគ្នានៅក្នុងប្រកួតទម្ងន់60គីឡូក្រាមកັບចានមួយជើង5ហើយប្រជាខ្ញុំកែងពីជាមាចម្រងកីឡាករហេវិស្នាក៏ឆាវលិតចាលេងមួយជើងចូលចំហាមលុកវិញម្ដាយសងវិញអពុរិនោមជូនដោយភេសជ្ជៈកំឡុងវឹកដែលជាភេសជ្ជៈប៉ូវកម្លាំងសម្បូរដោយវីតាមីន B6 និង B12 ដែលជួយបង្កើននៅបាទកម្លាំងធម្មពលនិងរក្សានៅស្ថិរភាពធម្មពលនៅក្នុងរាងកាយកាត់បន្ថយភាពនឿយហត់នៅក្នុងសកម្មភាពកីឡាហើយមានការចូលរួមសកម្មផងដែរពីស្រាបៀបាលីប្លែកកັບចានទីជើងវ៉ាវ
ข้าช่วยไปสนามใหญ่คมนำไปสนามไวโจตะลุมเป็นมุกระบาดชาวเลนแย่มาเจอโจกระดาษนำตรงเย็นเลยถากับจานไก่ปอจากกุ้งห่อเนื้อวันกระตุ้ยตัวมุกระโกนอัดสลับคือลงมาได้ตั้งกันทุนในนั่งลงให้หงเครื่องในพระอุจอมันเนี้ยมาไปเมินรบมานทรายสะเบิดเนี่ยได้เบอร์บานแม่เนี่ยสลับมานนี่คือทางเนี่ยได้ดูเกี่ยวอัดสลับวัดเวงโจปิ้งนำตรงเหยื่อจึงช่วยยาวนะกันดับไตโอ้ยมาเนี่ยมาเจอเต่าลอยไก่ตัวเองตุ๊กชักมาเจอวิ่งสนามได้แต่โจมันนอนกดเวงมาเจอชาวเล่นสนามได้เพิ่มโจข้าวพิจงายเลือกเจอมันลงองค์แพมตุ๊กใบจมลูกลู่ดันตามสายกระวัดอันตรายเย็ดนายนักรงการประคุณบอลจมสันซอมประตูนลาดีเวลาก็กัมพูชีมารูปกระชุบจมูกในกลางก็ไทยบูรุปเวลาก็ไทยบุยรุปก็กระชุบจมูกในกลางก็กัมพูชีบูรุปได้เจอกันไปเจอยึดลูกสนามมาได้ไหมไหนพี่จงไงกราบสังเวียนมาสังเวียนมาสิ้นที่แก่รบสถานีตุรกีอาเซียนนี่มาสำหรับกู้ประดาลดานายแซกบ้านอนตราเชียติมวยนี่วัดเวงเลยเจษนาซองโตมาไปเวงยิบตะกอรึ่งดวลเจษนาดวลเรียไอใช้ชาวลิศคือมารดำลิศกุ้งใส่กรงให้ก็เตรียมโดยเฉลี่ยลอยไปก็อาการล้างบานได้มาซึ่งเจเวลาก็นำมวยเมียนการเพื่อประให้เจิงเติมไปเจิงมาดึงตามลุกตามไปยังไงไก่บอดโตหลับเจ้าบอดโตจิบตึ้งมาเอาช่วยมาได้เลยชาวเลดลุกสนามไปยังไงชาวเลดแทะช่วยจับตักตีใบรองจำตุสนามตอนตักตีบุญจำรัญหลังอย่างปิเศษรอจูนรู้จิตกันแต่ตรอตุ้นช่วยใช้มังพดช่วยเสริมสลายบุญประเภทข้อขี แต่ช่วงพิซซ่ากรุ๊ปเวเลียกันแต่เฮดรีจมูกรู้จิตดอสรตุนรบสราบีสตาร์ทบาลีแบล็กพิซซ่าในการตัวเข้าเตร์พิซซ่าเพสเชียเปิดกำลังเวิร์กนอนทำมาบูลและเชดิงรถไงในตึกประหาสับเปล่าต่อพิซซ่าเวิร์กพิซซ่าเพสเชียเปิดกำลังเวิร์กนำไปช่วยป้องกันต่อสู้กับผีก้างงี้ประจำไทยหนึ่งมิตรเอากันในตึกประมุ่ยฟอนโดลาดเนื้อตึกประมุ่ยมืดตุลาลุ้นชนะพิเศษไปกำลังเบิกจิตฉันก็ต้องดูวันที่ตึกประสรบจำนวนบุญลิ้นตุลาพิซากันจะฉันชนะกันจะฉันพิซาพิเศษไปกำลังเบิกสำหรับครุฑกันยี่รอบเป็นลุงนาพิซาสลาบีนังเพสเชียระบอกครองคนขมายเบลเบรจิสหายมิ้นสมนานชนะรางวัลในกรอบเวอร์กัมปองส้มเตเตเล่ส่วนหกสปรัมปีประบุนส้นปีประบุนส้นปีปรับเป็นนักจุบบารางวัลพลิ้มพลิ้มรองการชนะจับปีมือป้อนเวลาล้างเตยลูกเนี่ยไอมาบารางวัลตัวในครองคนขมายเบลเบรจิสชนะพลิ้มเตะเพลิดกันจะฉันชนะกันจะฉันพิซซ่าพิซซ่าไปกับทันเฟิร์สสำหรับครุฑกางีไอเจ้าไงอันตรายจุนเวิร์กเวสันสัมปันตุตึกปีบุญเราลุ้นสไลด์เป็นมาตุรเตสนักจุนวันต่อตุสนาตึกปีบุญคือจุ่มลูกโรเวียนกลาคอคู่กันตามสายกระวันอันตรายเจ็ดตีมวยได้เกี่ยวกู้ที่ปีหนึ่งโครงการประกวดเอง
ក្រុមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាហេងវាសនាបង្គូលគៀវវិញស្ដាំរបស់កីឡាករបង្គូលក្រហមគឺឆាវលិតកីឡាករនៃព្រះរាជាណាចក្រថៃមួយទឹកឆ្វេងហើយក៏លើកគុំការពារកណ្ដាប់ដៃឆ្វេងស្ដាំយ៉ាក់មួយបាក់ខយកមករួចខ្លួនហើយក៏លើកដៃគុំការពាររៀងខ្លួនវិញស្ដាំរបស់ហេងវាសនាធាក់ថែមកំលិតលួចសិវិសាបាទហេងហេងវាសនាលុកឆ្វេងយ៉ាងម៉េចទៅស្ដាប់បានពីជើងសងវិញរៀងបាយអារម្មណ៍តិចបាទប្រិមត្តគុរជាសិរិជនអធិស្ឋានដោយសារការដែលមានកំហុសគឺថាធ្វើឲ្យអារម្មណ៍បែកយ៉ាងអធិស្ឋានរកការធ្វើថាបាយសិនវាមានលឹះលោះឬក៏ខុសឆ្គងដោយប្រការណាមួយនិយាយថាមិនអោយខុសប៉ុន្តែនៅតែខុសទល់តែបានវិញវាយស្ដាំចូលដល់ទេនៅតែមានធាក់ចូលកណ្ដាលរំលងលុកជុងលំកាត់ចានវ៉ាវអត់អីវាយស្ដាំទីជុងហើយចូលអត់ដល់ហើយវាយឆ្ងាយពេកតែទៀតធាក់បញ្ជើងសងចូលលិតដល់ចូលចូលលិតធាក់ថែមវាសនាខោឆ្វេងស្ដាំកាវលីនៅចូលសនាខោឆ្វេងសំដៅបាទពោះទឹកគាត់ឆ្វេងជុំបាទក្រមបិទនិយាយបបោលៀនបាទបបោបានស្អាតបាទធ្វើឲ្យដើមឈើឌូទឹកទីទឹកស្ទមអ្នកមកយើងចូលកណ្ដាលដើមទ្រូងវាយស្ដាំសំដៅកន្លែងសំខាន់ចំដង្ហើមប៉ុណ្ណឹងក៏មិនស្រួលដែរបើសិនជាបើកវាយឲ្យចូលដល់ពេញទំហឹងពេញគីឡូនឹងគឺថាអាចទៅដែរកណ្ដាប់ដៃវាយចូលចំដង្ហើមនឹងកន្លែងចប់រយៈមួយកន្លែងដែរគាត់ក្រោមចូលក្លាក់ជើងអូដៃទ្រូងគាត់ក្រោមរកជើងថៃមកជើងទៀតខាវលិតស្នាប្រកណ្ដាប់ដៃស្ដាំណាប្រះថយវិញវ៉ាលីតកាវលីតចូលស្នាលុកចំងាយហើយខាវជង្គង់ឆ្វេងទឹកឆ្វេងថែមទៀតកាវលីតស្ដាំរបស់អេងស្នាគាត់ក្រោមប្រើជើងស្រាលស្រាលមកជុំគុំធាក់ស្ដាំបានយើងវិញដល់ទឹកទី4នៅសល់ទឹកទី5មួយទឹកទៀតដែលជាទឹកប្រាច់ព្រាត់ពីពិសាបាលីប្លែកអ្នកនឹងទទួលបានអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អាថ៌កំបាំងនាំមកនូវសម្បត្តិមហាសាលនោះគឺឈ្នះទឹកប្រាក់សរុប $3,000,000រង្វាន់ធំទឹកប្រាក់$50,000ជាច្រើនរង្វាន់សម្បត្តិមហាសាលមាននៅក្នុងកំប៉ុងរបស់បាលីប្លែកកំប៉ុងរងចាំលោកអ្នកពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈពេលកំឡុងវឹកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃអ្នកទឹកប្រាក់$50ដល់ពិសាវឹកពិសាភេសជ្ជៈពេលកំឡុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសអ្នកទឹកប្រាក់$1,000អ្នកទឹកប្រាក់$10,000លោកឈ្នះភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន$40,000,000ពិសាកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារលីប្លែកចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាតែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀស្តោតបាលីប្លែក
ពីសារដោយការទទួលខុសត្រូវកាន់តែច្រើនឈ្នះកាន់តែច្រើនពីសារភិសជ្ជៈពេលកំពុងពឹកសម្រាប់គ្រប់ការងារហើយជម្រាបក្នុងឱកាសនេះក៏សូមអរគុណបណ្ដាភិសជ្ជៈពេលកំពុងពឹកហើយក៏ជាភិសជ្ជៈពេលកំពុងដែលផ្សំឡើងដោយបច្ចេកវិទ្យាគុណភាពពោះរបស់ប្រទេសអាឡម៉ង់ភាសាវើកសម្រាប់គ្រប់ការងារឥឡូវនេះយើងបន្តមកទស្សនាទឹកទី5នៃទឹកប្រាច់រត់វ៉ាវជ្រូកវិញបាទធ្វើឲ្យកីឡាករហេងវាសនាដាច់ឆ្នាមកដែរហើយក៏ទាត់ក្រោមលុបស្ដាប់បានយើងតែខែមបុកវែងទៅលើគុំទឹកបុកវែងមកយើងសងវិញចាប់លេតសនាជុំឆ្វេងពេញតំបងអូលេតធាក់សងវិញដែរលុបស្ដាំសម្ដៅចុងហើមគោគឺអើយបន្តដៃបីទូកញ្ចក់ពាត់ធ្វើឲ្យហេងវាសនាបានអង្គូទាត់ក្រោមលោកស្ដាំទៅចំងាយគាត់ក្ដាប់ដៃ1 2ដកដូរក្រុមស្ដាំទៅវិញហើយស្ដាំ3សម្ដៅចុងដង្ហើមអលិកទឹកជង្គង់វិស្នាក៏ទឹកជង្គង់លោកស្ដាំទៅចំងាយទៀតដៃសវារៀងខ្លួនជើងបោះជង្គង់ឆ្វេងជង្គង់ស្ដាំសងទៅវិញស្នាលុកស្ដាំចូលកញ្ចក់មាត់ដាវលេតចូលគៀងលុកឆ្វេងម្ដាយរៀងខ្លួនរាក់ខែមអេវលៀនសល់ជាង1នាទីទៀតបាទទៅបញ្ចប់អូប្រះថយអូវិញមករុលរុលកណ្ដាប់ដៃឆ្វេងនឹងយើងញោមទៅមកវត្តឆ្វេងលុកឆ្វេងវេថែមលុកកណ្ដាប់ដៃស្ដាំខាក់មកយើងទុកបាទស្ដាំតងចូលមកបាទសមាធិចាប់ដើម្បីវាយកែងក៏មិនដែរឃើញថាចៅលៀនវត្តប្រះគិចលឿនណាស់ដែរវេស្ដាំទុកស្ដាំថែមទៀតកាប់លេតឆ្វេងវិញម្ដងស្ដាំបកែមន្តីក៏ឆ្វេងថែមហើយតែព្យាយាមដេញតាមយ៉ាងមហិមវាសនាវត្តឆ្វេងម្ដងទៀតហាក់ចូលក្រៅរបស់ស្ដាំលុកស្ដាំបានម្ដាយវិញរត់វិញដើរចូលវាស្ដាំប្រូក៏ដាក់ឆ្វេងស្ដាំទៅស្ដាំចាប់ជើងជ្រុងឡើងហើយទឹកស្ដាំមកជើងលុកស្ដាំតងវិញចូលដល់អវលេតវាយបដោះខ្លួនរាវាសនាព្យាយាមដើរចូលចប់ទឹកទី5បន្តិចទៀតនឹងបានជ្រាបនៅលទ្ធផលរូបរាងកីឡាករទាំងពីរគុំញទីហៀងកោរំគ្រូពេទ្យកោរំរំគ្រប់គ្រប់ប្រានអ្នករត់ម៉ូតូស៊ីក្លូមករំហែហូមកទាំងតកុងឡានអ្នកលក់ឥឡូវនេះក្រដាស់បន្ទុបានដល់ដៃតុកគណៈកម្មការវិនិច្ឆ័យហើយកំពុងតែធ្វើការបូកសរុបយ៉ាងយកចិត្តទុកដាក់ជាទីបំផុតពីសំណាក់ចក្រមទាំង5រូបមិនដឹងថាកីឡាកររូបណាដែលជាអ្នកទទួលបាន3បន្ទុនៅក្នុងការប្រកួតនេះទេហើយជាលក្ខណៈការនេះក៏សូមអរគុណសាជាថ្មីចំពោះភេសជ្ជៈប៉ូវកម្លាំងវើកវើកគឺជាភេសជ្ជៈប៉ូវកម្លាំងដែលសំឡើងដោយបច្ចេកវិទ្យាគុណភាពខ្ពស់របស់ប្រទេសអាឡឺម៉ង់ភេសជ្ជៈប៉ូវកម្លាំងវើកសម្បូរដោយវីតាមីន B6 និង B12 ដែលជួយថែរក្សាស្ថិរភាពនៅក្នុងរាងកាយកាត់បន្ថយភាពនឿយហត់នៅក្នុងសកម្មភាពកីឡាបន្សាបជាតិស្រវឹងនិងបង្កើននូវការចងចាំពិសាវើកសម្រាប់គ្រប់ការងារ
អរគុណផងដែរដល់ស្រាបៀរ Bali Black ពិសា Bali Black អ្នកនឹងទទួលបាននៅអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អកំបាំងនាំមកនៅសម្បត្តិមហាសាលនោះគឺទឹកប្រាក់ចំនួន 50,000 ដុល្លារសហរដ្ឋអាមេរិកជាច្រើនរង្វាន់បាទឥឡូវនេះលទ្ធផលឈ្នះដោយឯកច្ឆ័ន្ទអញ្ចឹងខ្ញុំបានមិនចាំបាច់នៅក្នុងការអាននៅពិន្ទុពីសំណាក់ថៅក្រមទេអញ្ចឹងលទ្ធផលនៅក្នុងការប្រកួតនេះគឺបង្គោលបង្គោលហ៊ីវឈ្នះដោយពិន្ទុដល់ពេលតែកាត់សាច់បីទៅរត់ទិញអីមិនដឹងវាធ្វើគេចាំបាត់រំអូយបងចឹងចឹងអីវិញមិនសើបពិសា Bali Black អ្នកនឹងទទួលបានអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អាថ៌កំបាំងនាំមកនូវសម្បត្តិមហាសាលនោះគឺឈ្នះទឹកប្រាក់សរុប $3,000,000រង្វាន់ធំទឹកប្រាក់$50,000ជាច្រើនរង្វាន់សម្បត្តិមហាសាលមាននៅក្នុងកំប៉ុងរបស់ Bali Black កំប៉ុងរងចាំលោកអ្នកពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈបើកម្លាំងវើបដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់$50តោះពិសាវើបពិសាភេសជ្ជៈបើកម្លាំងវើបដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់$1,000ឆ្នាំទឹកប្រាក់$10,000លោកឈ្នះភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន$40,000,000ពិសាកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារលីប្លែកចម្រាញ់ឡើងយ៉ាងពិសេសតជូនរសជាតិកាន់តែត្រត់ទុនឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាតែឆ្ងាញ់ពិសាគ្រប់ពេលវេលាតាមតារីជីជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរ Stout Bali Black ពិសាដោយការទទួលខុសត្រូវតាកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសាភេសជ្ជៈបែបកំដៅពឹកសម្រាប់គ្រប់ការងារSqueeze it with my
my piggyback is hungry, my nigga, you need to feed it. If the text ain't freaky, I don't wanna read it. And just to let you know, this Punani is undefeated, ayy. He said he really wanna see me more. I said we should have a date where? At the Lamborghini store. I'm kinda scary, hard to read, I'm like a Ouija board. But I'm a boss, bitch, who you gonna leave me for? You got no class, you bitches is broke still. I be talking cash shit while I'm popping my gold grill. I'm a whole rich bitch and I work like I'm broke still. But the love be so fake, but the hate be so real. Sobresale de mi traje, no traje panticito pa' que el nene no trabaje. Es que yo me sé lo que tú crees que tú no sabes. Dice que no quiere, pero se quiere comerle el equipaje. Báilame como si fuera la última vez. Y enséñame ese pasito que no sé. Un besito bien suavecito, bebé. Taki, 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 rumba. My body already know how to play. But work it, keep it tight every day. And I know you need a taste. Now, ooh, I'm falling in love. Give a little ooh, ooh, get it well done. Dancing on my ooh, make a girl wanna run. We keep moving till the sun come up. Porque I am the party, it's a fiesta. Blow out your candles, have a siesta. We can try, but I don't know what can stop me. What my talkie-talkie wants, get my talkie-talkie gives them. Báilame como si fuera la última vez. Enséñame ese pasito que no sé. Un besito bien suavecito, bebé. Taki, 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 rumba. มือสำหรับครูเองเทียบไปกับสัตว์แม่นอดบอกโอนออกนี่ระเบียกสนปีมูนังสาเจียงบึกกว่าสาสมแต่ได้มวยแต่บึกชมสาเจียงกว่าสมแต่ได้ดอกนี่นะก็ช่วยถ้าแอะไม่นึงบอกคนชนะออกคนตลอดพวกไม่บอกโอนออกมาจำนายไปดมินไรจับบุญการโชว์รุ่งการติดต่อในเทรนดี้ให้กอกคนดอกอันทีสลอนทองได้บักชมพัดบุฟเฟ่ซ่ากับเพชรบุญอันทีสลอนในเนื้อคางไลฟ์สาตูโก้ป้าเด็กตัวเนตตอนตันไปตูซับโซนนับปีมาเพย์ปมวยหามปะหามเปิลให้บอกพวกไม่บอกโอนจนตัวเนตตอนตันไปตูซับบักชมบัสโซนนับปีปมไปให้ชิมวยดาวโชว์บอกคนลูลสไลปริมาตุรเตียสังกิชนบานตุสนาการประกวดกูดันดามสายกบาลอันตราเชียดีมวยได้จากกูทีปีบานบรรจบในขนมลาตาพอลชนะจันทร์รำประตูอันนี้บาดเชียนโจดอลกาประกวดกูดันดามสายกบาลอันตราเชียดได้จากกาเบลจุ่มประกวดเบลจุ่มสันซ้อมประตูบากูทีปีกับบานเชียนโจมาดอลมุ่งหนึ่งเชิญกีฬาโก้ชาบ้านก็สมประกาศจูนในสมาชิกจากกรมปรามรูปอันยากระดาษกัดกระเด็นในเลือดสังเวียนก็โดยเจี๊ยประเทศนรุกขณะกรรมการวินิจฉัยจากกรมทีมวยในขนมการประกวดกูทีปีบาคือลูกนุ่นบราจากกรมที่2ลูกลงบรรทอนจากกรมที่3ลูกมะสมื่นจากกรมที่4ลูกนั้นมณีนั่งจากกรมที่5ลูกลงมีบอลอัญญากนาบกัดกระดิ่งเรืองสเวียนโปรสะอาดยิ้มสุขมประธานอนุคณะกรรมการวิจัยคือลูกจันทร์สดบาคณะนี้สมสำเร็จเลือกตึกจัดจูนดอลกีฬาโกเตียงปีออยบานคลังคลังเตียงอ้อนี่มวนเชียงมวนขมายให้เชียงรังเตียมวนเชียงมวนขมายบาสมกรมเชิญลูกอดอมสนายริสภัยหนึ่งลูกบันดิตตังนำสรุนบาสมประดอลกติยุสาจิตทำไมบาอัมเปียกมรองการจูนดอลกีฬาโกเตียงปีบาสมกรมเชิญคุณ
work work បាទគឺជាភេសជ្ជៈប៉ុងកម្លាំងដែលផ្សំឡើងដោយបច្ចេកវិទ្យាគុណភាពខ្ពស់របស់ប្រទេសអាល្លឺម៉ង់ work គឺជាភេសជ្ជៈបាទសម្បូរដោយវីតាមីន B6 និង B12 ដែលជួយថែរក្សាស្ថិរភាពនៅក្នុងរាងកាយកាត់បន្ថយភាពនឿយហត់នៅក្នុងសកម្មភាពកីឡាបន្សាបជាតិស្រវឹងនិងបង្កើននូវការចងចាំពិសា work សម្រាប់គ្រប់ការងារអរគុណផងដែរដល់ស្រាបៀរ Bali Black ទឹកខ្មៅពីពេលពិសា Bali Black អ្នកនឹងទទួលបាននៅអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏សំណាងជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អកបាំងនោះនាំមកនៅសម្បត្តិមហាសាលទឹកប្រាក់ $50,000 ជាច្រើនរង្វាន់សាបជាប់ខ្លួនអ្នកនៅក្នុងពិភពនៃប្រណិតភាពនិងក្លាយទៅជាមនុស្សដែលគេគ្រប់គ្នាចាប់អារម្មណ៍សម្បត្តិមហាសាលមាននៅក្នុងកំប៉ុង Bali Black មកយកនៅទីនេះសម្តេចអាដាមលោកជំទាវអ្នកអញ្ញាលោកញាលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីឆ្លៀតក្នុងឱកាសនេះខ្ញុំបានក៏សូមធ្វើការណែនាំនិងជម្រាបជូនអំពីសមាជិកនិងប្រវត្តិរបស់កីឡាករទាំងពីរបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាគឺមានវ័យ24ឆ្នាំកម្ពស់1.66ម៉ែត្រទម្ងន់60គីឡូក្រាមគឺមានស្រុកកំណើតនៅភូមិទួលក្រឡាញ់ឃុំថ្លាតស្រុកអលងវែងខេត្តឧដុង្គមានជ័យប្រវត្តិនៃការប្រកួតរបស់កីឡាករមង្គលក្រហមបានចំនួន74លើកឈ្នះ56លើកចាញ់15លើកនិងស្មើពិន្ទុ3លើកធ្លាប់ព្រួលគូប្រកួតឲ្យសន្លប់បោះបង់ចោលការប្រកួតនៅលើសង្វៀនបានចំនួន17លើកគេវឹកហាត់នៅក្នុងក្លឹបអប់រំកាយនិងកីឡាស្រុកអលងវែងខេត្តឧដុង្គមានជ័យគ្រូបង្វឹកគឺលោកហ៊ុនច័ន្ទរាជសូមណែនាំឲ្យលោកលោកស្រីអ្នកកញ្ញាបានស្គាល់កម្ពុជាអ្នកប្រយុទ្ធគុណខ្មែរកែងឆេកណ្ដាប់ទីពិឃីនចន់សុំអតាមកីឡាករបង្គោលខៀវកីឡាករនៃព្រះរាជាណាចក្រថៃគេទើបតែមានវ័យ19ឆ្នាំកម្ពស់1.67ម៉ែត្រទម្ងន់60គីឡូក្រាមដូចគ្នាលំធ្វើការប្រកួតបានចំនួន60លើកឈ្នះ50លើកចាញ់10លើកមិនធ្លាប់ស្មើលោកព្រួលគូប្រកួតឲ្យសន្លប់បោះបង់ចោលការប្រកួតនៅលើសង្វៀនបានចំនួន13លើកដឹកនាំដោយលោកថៃអ៊ូសូមស្វាគមន៍កំពូលអ្នកប្រយុទ្ធកណ្ដាប់ដៃពិឃាតជង្គង់ផ្ដាច់ព្រលឹងយកកតញ្ញូបាទសូមគោរពជូនដល់គណៈកម្មការរៀបចំការប្រកួតប្រមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទគណៈនេះសូមមកទស្សនាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់ទី2បាទជាការជួបគ្នារវាងកីឡាករកម្ពុជាបង្គោលក្រហមច័ន្ទសំអាតមកពីក្លឹបអប់រំកាយកីឡាស្រុកអលងវែងខេត្តឧដុង្គមានជ័យបាទបង្គោលខៀវយត់កដាំងយូបាទឈ្មោះព្រោះណាស់មកពីប្រទេសថៃការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ជើងឯកអន្តរជាតិ World នៅក្នុងរដូវកាលទី1វគ្គទី2នេះគឺជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់នៅក្នុងប្រភេទទម្ងន់60គីឡូក្រាមដែលក្នុងនោះ Pool A មានកីឡាករកម្ពុជាចំនួន4រូបបាទគឺលន់បញ្ញាមកពីក្រសួងការពារជាតិធឿនធីមកពីក្លឹបអង្គរមានជ័យខេត្តសៀមរាបហេងវាសនាប្រកួតអំបញ្ញមិញនេះមកពីក្លឹបព្រៃតតឹងខេត្តបាត់ដំបងនិងច័ន្ទសំអាតនេះឯងដែលមកពីក្លឹបអបាយុវៈបាទក្លឹបអប់រំកាយនិងកីឡាស្រុកអលងវែងបាទខេត្តឧដុង្គមានជ័យរីឯកីឡាករថៃនៅក្នុងពូល B គឺមាន4រូបដូចគ្នាមានឆៃយូមានស៊ូប៊ឺម៉ែនមានឆាវលីតនិងយត់កតាំងយូនេះឯងនេះគឺជាចំនួនលើកទី1ដូចគ្នាហើយយើងទើបតែប្រកួតបាន2សប្តាហ៍ទេកាលពីសប្តាហ៍មុននោះកីឡាករកម្ពុជា2រូបត្រូវប៉ះជាមួយនឹងកីឡាករថៃ2រូបជាលទ្ធផលបាទឈ្នះ1ចាញ់1បាទនេះថាកីឡាករកម្ពុជាឈ្នះ1រូបគឺលន់បញ្ញាគេឈ្នះឆៃយូដោយផ្ដួលឆៃយូឲ្យសន្លប់នៅក្នុងទឹក3អញ្ចឹងលន់បញ្ញាគេមាន3ពិន្ទុហើយដល់ឯធឿនធីបាទក៏មិនអន់ដែរគេបាទគឺធឿនធីគេចាញ់អធិស្ស្រ័យគេចាញ់ស៊ូប៊ឺម៉ែននៅក្នុងទឹក4បាទគឺសន្លប់
បាទអញ្ចឹងធានធីទៅបានបន្ទុកទេហើយឥឡូវនេះកីឡាករកម្ពុជារបស់យើងមួយរូបទៀតហេងវាសនាទើបទៅបានមួយបន្ទុកដែរដោយចាញ់បន្ទុកឆាវលីតអំបញ្ញមិញនេះឥឡូវនេះច័ន្ទសំអាតប្រប៉ះជាមួយនឹងយតកតាំងយូចាំមើលថាតើលទ្ធផលយ៉ាងណានោះតើដូចពីសប្តាហ៍មុនដែរទេសប្តាហ៍មុនគូទី1កម្ពុជាយើងឈ្នះគូទី2កម្ពុជាយើងចាញ់ដល់តែសប្តាហ៍នេះគូទី1កម្ពុជាយើងចាញ់ឥឡូវចាំមើលគូទី2ជាបន្តអន្តរជាតិ World vs សំបន្ទុកទឹកទី1បាទច័ន្ទសំអាតនេះក៏ជាតួអង្គសម្ដែងដ៏សំខាន់ដែរបាទនៅក្នុងរឿងបាទនៅក្នុងរឿងដែលជោយតបាទចង់ច្រឡំរឿងបាទអញ្ចឹងគឺគាត់មានរឿងសង្ហាណាបាទច័ន្ទសំអាតជាតារាភាពយន្តផងហើយក៏ជាកីឡាករបណ្ដាលគុនខ្មែរផងយ៉ាបន្តិចចសើការប្រកួតវិលជុំសន្សំបន្ទូនដើមខ្សែក្រវ៉ាត់ជើងឯកអន្តរជាតិនេះបច្ចុប្បន្ននេះអរនៃរៀបចំគាត់សម្រាប់បានកីឡាករល្អៗទស្សនាគឺអត់តឹងចិត្តដូចកាលពីលើកមុននោះទេបាទលើកមុនយូរខ្ញុំតឹងចិត្តហ៎ YLLLL ឥឡូវនេះអត់ទេគឺវាយដឹងតែវាយអេបាទខ្ញុំនិយាយតែអត់វាយដឹងតែថាអត់វាយខ្មាស់គេទេឥឡូវហ្នឹងអត់លេងសើចបានទេអេខ្ញុំនិយាយបានលុយដែរហ្នឹងខ្ញុំមិនមក LL យកលុយណាខ្ញុំប្រឹងនិយាយដែរធាក់ឆ្វេងទៅលើច័ន្ទសមាតពីយតកតាំងយូអ្នកឆ្វេងទៅលើយតកតាំងយូពីច័ន្ទសមាតទឹកឆ្វេងកັບចានប៉ាឃុំបាទថ្ងៃនេះច័ន្ទសមាតដោយពុកមាត់រំរំអត់ស្អីច្រើនដូចមកលមុនទឹកឆ្វេងមកជើងទៀតទៅលើយតកតាំងយូពីច័ន្ទសមាតអ្នកឆ្វេងភ្ញាច់ទឹកឆ្វេងកັບចានប្រច័នពេញវងមួយវងបាទយតកតាំងយូវាថយផុតយ៉ាហេតុបពីយកកតាំងយូច័ន្ទសមាននៅតែរក្សាចំហកណ្ដាប់ដៃឆ្វេងស្នាមខៅឆ្វេងផុតបារៀងគាត់សង្ហាណាកាយសម្បទាល្អមែនតែនច័ន្ទសមាតបាទមានចាក់សានទេសើឆ្វេងកណ្ដាប់ដៃសជ័យស្នាមបៃចូលកណ្ដាលភក្ត្រាយកកតាំងយូអបាញ់មិញនេះគឺពេញទឹកឆ្វេងកັບចានមួយជើងទៀតមើលទៅគេណែចេះតត់ដល់អប្រឹងទឹកកັບចានមួយជើងទៀតទៅលើយកកតាំងយូញាក់ញាក់ញាក់យកកតាំងយូធាក់កាត់ច័ន្ទសមាតទឹកក្រោមយកកតាំងយូក៏ធាក់ឆ្វេងមកវិញលោកឆ្វេងលោកឆ្វេងពីច័ន្ទសមាតជាយាមចលររបលាស់រមៃបបៃឃុំណែយកកតាំងយូធាក់ទុកមកដល់ច័ន្ទសមាតចូលគិច័ន្ទសមាតញាក់បន្តិចរះសាចំហដើរចូលទឹកឆ្វេងកាត់ច័ន្ទបបៃឃុំយកកតាំងយូខៅឆ្វេងប៉ះឃុំច័ន្ទសមាតទម្រង់បាសីចាំក្រុងលោកឆ្វេងបបៃឃុំលោកឆ្វេងទៅអាស្រាប់ញ៉ាំងចំគុំតាជាលោកឆ្វេងប៉ះឃុំធាក់ឆ្វេងមកវិញឆ្វេងស្នាមពីរច័ន្ទសមាតយាយមដើរចូលសំសឹមសំសឹមពីព្រោះថានៅមិនទាន់ដឹងចិត្តយត់កតាំងយូយ៉ាងណាណឡើយទេបាត់ឆ្វេងមកស្មងយត់កតាំងយូហើយយត់កតាំងយូហ្នឹងក៏ណែច័ន្ទសមាតទឹកឆ្វេងកັບចានប៉ះឃុំយត់កតាំងយូអត់ប្រហែសទេឃុំគេហ្នឹងគឺការពារចិត្តមុតមមឡណាស់បាទចាំទឹកទី1ទឹកទី1ត្រូវបានបញ្ចប់រងចាំទស្សនាទឹកទី2ជាបន្តពិសារពេទ្យជាប្រកំពុងវឹកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃអ្នកទឹកប្រាក់50ដុល្លារតោះពិសារវឹកពិសារពេទ្យជាប្រកំពុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឈ្នះទឹកប្រាក់1000ដុល្លារឈ្នះទឹកប្រាក់10000ដុល្លារលោកឈ្នះភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន4លានដុល្លារពិសារកាន់តែច្រើនឈ្នះកាន់តែច្រើនពិសារភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារលីប្លែកចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសលេង4ប្រភេទខុសៗគ្នាអ
កាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាតាមតែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀ Stout Barley Black ពិសាដោយការទទួលខុសត្រូវកាន់តែច្រើនឆ្នះកាន់តែច្រើនពិសាភេសជ្ជៈទៅកំពង់ពឹកសម្រាប់គ្រប់ការងារប្រមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីគណៈនេះសូមទស្សនាការប្រកួតគូដណ្ដើមខ្សែក្រវ៉ាត់ជើងឯកអន្តរជាតិ World រដូវកាលទី1វគ្គទី2ជាសប្ដាហ៍ទី2នៃការប្រកួតចំនួនរវាងច័ន្ទសមាគមបង្គោលក្រហមកីឡាករកម្ពុជានិងបង្គោលខៀវយុទ្ធកតាំងយូកីឡាករថៃប្រកួតដណ្ដើមខ្សែក្រវ៉ាត់ប្រភេទទម្ងន់60គីឡូក្រាមបាទទស្សនាការប្រកួតជាបន្តទឹកឆ្វេងកាប់ចានមកជើងទៅលើយុទ្ធកតាំងយូពីច័ន្ទសមាគមច័ន្ទសមាគមតែទឹកឆ្វេងបន្តទៀតយុទ្ធកតាំងយូសងបានឆ្វេងមួយជើងស្រាលស្រាលលំអាញ់មិញនេះទឹកស្រាំកាត់ចានទៅលើយុទ្ធកតាំងយូច័ន្ទសមាគមជាយប្រើបច្ចេកទេសទប់កាត់ចានទប់ក្រោមទប់កាត់ចានថយផុតសងស្រាមបានមួយជើងពីយុទ្ធកតាំងយូទៅលើច័ន្ទសមាគមហាក់ឆ្វេងមកលើច័ន្ទសមាគមហាក់ឆ្វេងស្រាលស្រាលយុទ្ធកតាំងយូប្រយ័ត្នខ្លាំងណាស់បាទកណ្ដាប់ដៃច័ន្ទសមាគមវាយមិនដល់យុទ្ធកតាំងយូទេទឹកឆ្វេងកាប់ចានយុទ្ធកតាំងយូថយផុតញាក់បន្តិចតាត់ក្រោមលោកឆ្វេងលោកឆ្វេងញាក់ញាក់ទឹកស្រាប់កាប់ចានយុទ្ធកតាំងយូដកថយតែបន្តិចទេបាទមិនបាច់ប្រឹងបាទព្រោះនឹងខ្យល់ជើងច័ន្ទសមាគមចេញមកច្រកណាកណ្ដាប់ដៃឆ្វេងស្រាំយុទ្ធកតាំងយូឆ្វេងស្រាំច័ន្ទសមាគមទឹកស្រាំម្នាក់មួយជើងអាយ៉ាហ៊ីកដៅម៉ាស៊ីនឲ្យឆ្វេងស្រាំច័ន្ទសមាគមលោកឆ្វេងឆ្វេងកែយុទ្ធកតាំងយូចូលដល់ច័ន្ទសមាគមទត់មួយជើងយុទ្ធកតាំងយូក៏វាយម្លេះឆ្វេងស្រាំយុទ្ធកតាំងយូទត់ស្រាំច័ន្ទសមាគមទត់ស្រាំចូលចាប់អូហូយរកតាថាទីបាយក៏ស្ទើរតែមើលមិនទាន់ទៅទៀតរហ័សនោះរហ័សអូចង់ប្រហែលផ្លេកបន្ទូលទៅហើយទស្សនាបន្តយ៉ារៀងខ្លួនលោកឆ្វេងពីច័ន្ទសមាគមយុទ្ធកតាំងយូធាក់ឆ្វេងច័ន្ទសមាគមឆ្វេងស្រាំឆ្វេងស្រាំអូហូយណែខាងស្រាំស្ដាំមួយដៃវិញចូលក្រោមក្លៀកណែសងភ្លាមភ្លាមយុទ្ធញ៉ែរៀងខ្លួនទឹកអូហូមួយជើងលុសោតាបាត់ពីច័ន្ទសមាគមបែកខុំយុទ្ធកតាំងយូខៅឆ្វេងប្រៃចូលកណិតកោមច័ន្ទសមាគមវិញអូហូយដៃយុទ្ធកតាំងយូនេះខ្លាំងណាស់បាទតោះឆ្វេងបបែកឃុំមួយជាហៀងកណ្ដាប់ដៃឆ្វេងស្រាំញុកចូលដងខ្លួនយត់កតាំងយូយត់កតាំងយូខៅឆ្វេងចូលកណ្ដៀតក្រោមច័ន្ទសមាគមខៅឆ្វេងទៀតច័ន្ទសមាគមបាត់ឃុំធាក់ឆ្វេងទៀតអូយកែងមកកប៉ាល់ពីច័ន្ទសមាគមមកចូលឡើងគោកអេវ៉ាន់មកដល់កណ្ដាប់ដៃយត់កតាំងយូបដូរកែងនេះកណ្ដាប់ដៃយត់កតាំងយូយត់កតាំងយូបដូរឆ្វេងស្រាំខៅឆ្វេងថែមទៀតច័ន្ទសមាគមនៅតារាចូលកណ្ដាប់ដៃយត់កតាំងយូវាយទៅលើដងខ្លួនធាក់ឆ្វេងចាប់ជើងបានរុញចោលអូហូក្លាប់ទុកមួយចោលអត់បញ្ហាអេអូតដំណើរទៅមុខទៀតអើមុខកប៉ាល់ច័ន្ទសមាគមឡើងគោកអត់រួចទេបាទទឹករាក់ពេកអាយ៉ាខាវឆ្វេងទៅលើដងខ្លួនយត់កតាំងយូទៅអាឆ្វេងថែមកស្រាំប៉ះខុំហេវាយដល់អត់ប្រឹងសោះហេតុតែខ្លួនគេចេះណោះឆ្វេងស្រាំឆ្វេងស្រាំសងឆ្វេងស្រាំថែមឆ្វេងស្រាំឆ្វេងស្រាំទាត់ស្រាំថែមចាប់ជើងលើកទៅទាត់ស្រាំវិញអូយបៃតាមហាជក់ចិត្តនេះមិនសសើរមិនបានទឹកទី2ត្រូវបានបញ្ចប់រងចាំទស្សនាទឹកទី3អូនស្អាតមែនទេណាអូនពីដែរបាលីប្លែកចម្រាញ់ឡើងយ៉ាងពិសេសដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសលេង4ប្រភេទខុសៗគ្នាតែឆ្ងាញ់ពិសាគ្រប់ពេលវេលាតាមតារីទីជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀ Stout Barley Black ពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈពេលកំឡុង Work ដល់ធម្មបុលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាហ្វឺពិសាភេសជ្ជៈពេលកំឡុង Work ដើម្បីជួយបង្កើនសុខភាពកាយនេះប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់1000ដុល្លារ
ឈ្នះទឹកប្រាក់10,000ដុល្លារលុញឈ្នះភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន4,000,000ដុល្លារពិសាកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារលេខចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសលេង4ប្រភេទខុសៗគ្នាតែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀស្តោត Bali Black ពិសាដោយការទទួលខុសត្រូវតាកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភេសជ្ជៈពេលកំពុងពឹកសម្រាប់គ្រប់ការងារអ្នកទឹកចិត្តក្រៅ Second Now ប្រដាល់គុនខ្មែរជើងឯកអន្តរជាតិ World West សន្សំពិន្ទុទឹកទី3 Round 3ប្រមត្តទូរទស្សនិកជនខណៈនេះមកទស្សនាទឹកទី3ជំនួបរវាងកីឡាករកម្ពុជាបង្គោលក្រហមច័ន្ទសំអាតបង្គោលខៀវយតកតាំងយូកីឡាករថៃចំនួននៅក្នុងប្រភេទទម្ងន់60គីឡូក្រាមដណ្ដើមខ្សែក្រវ៉ាត់ជើងឯកអន្តរជាតិវគ្គរដូវកាលទី1វគ្គទី2សប្តាហ៍ទី2ប្រកួតវល់ជុំសន្សំពិន្ទុចំនួនលើកទី1ដូចគ្នាតត់ឆ្វេងកាត់ចានព្រះច័ន្ទពេញវង្សមួយវង្សនេះគឺយត់កណ្ដឹងយូគេថាអូរះបានស្អាតចាប់ជើងបានតត់កាត់ត្លាចហើយបញ្ជូនទៅម្ដាយសងវិញតត់កាត់ត្លាចចាប់ជើងបាន1 2 3 4 5តើឲ្យទាញអូរបូតវិញបានតែ4ដៃទេបាទដៃស្អិតដូចតកែអញ្ចឹងបាទខាវឆ្វេងម្ដាយចូលដងខ្លួនច័ន្ទសមាតខាវឆ្វេងបន្ថែមទៀតទៅអាស្រាមទៀតច័ន្ទសមាតដើរចូលញុតអាស្រាមម្ដាយចូលក្រាលមុខហើយចូលប្រូឆ្វេងស្រាប់កែងទៅឲ្យកែងកែងអូបាសសក់ជ្រងបីកែងទៅទៀតហើយលីបថៅដាក់គ្នាហើយអោះខែលណាមមជាងតុបជាប់ខែលណាមិនជាប់ទៅហើយបែកខែលនៅហើយទៅហើយក្តាប់ដៃច័ន្ទសមាតវាយត្រង់ត្រង់ពេញពេញទៅលើកញ្ចប់មុខបាទកញ្ចប់មាត់កដាលមុខយត់កដាងយូតត់ឆ្វេងបាក់ខុំអីអូយបិទជាមិនធម្មតាទេតុបក្រោមមួយជើងទៅលើច័ន្ទសមាតវិញលឺសូផ្លាប់ឆ្វេងស្រាំច័ន្ទសមាតយត់កដាងយូតត់ស្រាំច័ន្ទសមាតខៅស្រាំយត់កដាងយូគេជិះនេះឆ្វេងស្រាំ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 ទៅទៀតហើយកណ្ដាប់ដៃច័ន្ទសមាតយត់កដាងយូទាត់ក្រោមច័ន្ទសមាតចូលហើយបុកកែងពីយត់កដាងយូមកវិញអញ្ញាកដាលបបែកអូយជឿថាគូនេះមិនបានចប់សំគ្រប់ទេបើសិនជានៅតែបែបនេះបន្តទៀតនេះជាការប្រកួតដ៏ស្វិតស្វាញនិងជក់ចិត្តបំផុតនៅក្នុងរដូវកាលថ្មីនេះគឺកាន់តែអស្ចារ្យជាមួយនឹងវើនេះតក្រោមនេះកណ្ដាប់ដៃឆ្វេងស្រាំច័ន្ទសមាតទៅលើដងខ្លួនយត់កដាងយូខៅឆ្វេងមួយទៀតនេះឆ្វេងស្រាំប្រូកណ្ដាប់ដៃហើយក៏ແລະក៏ធាក់ឆ្វេងចាប់ជើងលើកបំបាក់ទៅហើយអត់អីទេទើទៅនឹងខ្សែរិញអាសុំតកិច្ចកៅមួយមកល្មងរៀងចង់សវឹងបន្តិចទៅហើយឆ្វេងម្ដាយចូលដងខ្លួនច័ន្ទសមាតលោណាកណ្ដាប់ដៃទៅអាស្រាំនេះឆ្វេងស្រាំច័ន្ទសមាតទៅវិញឆ្វេងស្រាំទៅទៀតហើយនៅទេទុតប្រមុខជើងរៀងខ្លួនតើហើយនេះចូលហើយកែងមកក្បាលមួយញ៉ឹងអូហួយអូឡើងគោកក៏ដល់គោលដៅតំណែងធ្ងន់ពេកហើយចាំមើលបន្តិចទៀតមើលដាក់ចុះខ្លះមើលទាត់ស្រាប់មួយជើងកែងបត់មកវិញកែងច័ន្ទសមាតញុកមកកែងហើយក៏អោបក៏ជាប់ទប់ទៅនឹងខ្សែរិញអាញាកដាលទៅអន្តរាគមមកបាយចេញមកបន្តការប្រកួតកដាលសង្វៀននេះហើយទៀតហើយអើលើកដៃយ៉ាងសង្ហាប្រាប់ថាមកអរគុណស្វាគមន៍មិនអីរិលបងអើយត់កណ្ដឹងយូរគេតឹមតែ19ឆ្នាំហើយច័ន្ទសំអាតឯនេះ24បងគ្នានេះ5ឆ្នាំទេមិនអីទេអាចនិយាយគ្នាបានសំខាន់គីឡូឲ្យតែត្រូវឲ្យថាវាយបាទអូចាំទៅអូយដំរីឆ្វាយផ្កាអំបាញ់នេះឆ្វាយអត់តន់មកផ្កាបញ្ញាប់រីកពេករងចាំទស្សនាទឹកទី4ពិសាភេសជ្ជៈពេលកំឡុងវឹកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាភេសជ្ជៈពិស
សាភេសជ្ជៈពេលកំឡុងវើកដើម្បីជួយបង្កើនសុខសុខភាពការងារប្រចាំថ្ងៃនិងមានឱកាសឈ្នះទឹកប្រាក់$1,000ឈ្នះទឹកប្រាក់$10,000លុញឈ្នះភេសជ្ជៈពេលកំឡុងវើកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន$40,000ពិសារកាន់តែច្រើនឈ្នះកាន់តែច្រើនពិសារភេសជ្ជៈពេលកំឡុងវើកសម្រាប់គ្រប់ការងារលេខចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែស្រស់ទន់ឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាតែឆ្ងាញ់ពិសាគ្រប់ពេលវេលាតាមតារីទីជាមួយរសជាតិដ៏ស្រទន់របស់ស្រាប៊ីស្តោត Bali Black ពិសាដោយការទទួលខុសត្រូវ Oh baby I will take you high Oh baby I ពិសាបឺកសពេទ្យជាពេលកំឡុងថ្មីបង្កើនធម្មពលដែលបានពីវីតាមីន B6 និង B7 ជំនួយការចងចាំរបស់អ្នកកុំគិតទៅតាមស្លុតណាពីសាំភឺសពេទ្យជាពេលកំឡុងថ្មីកាន់តែច្រើនឈ្នះកាន់តែច្រើនពិសារភេសជ្ជៈពេលកំឡុងវើកសម្រាប់គ្រប់ការងារវេសសន្សំពិន្ទុទឹកទី4 Round 4ប្រមិត្តទូរទស្សនិកជនខណៈនេះមានទស្សនាទឹកទី4នៃការប្រកួតដណ្ដើមជើងឯកខ្សែក្រវ៉ាត់អន្តរជាតិ World វគ្គទី2រដូវកាលទី1ពីសង្វៀន World អាស៊ីអាគ្នេយ៍រសៀលថ្ងៃអាទិត្យបង្គោលក្រហមកីឡាករកម្ពុជាច័ន្ទសមាតបង្គោលខៀវកីឡាករថៃយត់កតាំងយូទឹកឆ្វេងមួយជើងទៅលើសមាតទឹកស្នាមសមាតចាប់ជើងបានញុកស្នាមម្ដាយឆ្វេងស្រាំឆ្វេងទៅអាស្រាំទៀតពីច័ន្ទសមាតលូកឲ្យឆ្វេងទល់ជង្គង់យកកតាំងយូជង្គង់ច័ន្ទសមាតទឹកស្រាំច័ន្ទសមាតចាប់ជើងបានញុកស្រាំម្ដាយឲ្យអោបកាច់អត់ដួលទេបានតែចតិតចតោងចហិតចហោមអញ្ញាក្រាលអន្តរាគមឥឡូវនេះបន្តការប្រកួតទឹកឆ្វេងញោហួយថយផុតលូកឆ្វេងក៏ផុតទៀតឆ្វេងផុតទៅអាស្រាំមួយញ៉ាំងខៅឲ្យឆ្វេងថែមកិច្ចផុតលោកឆ្វេងស្រាំមកវិញខៅឆ្វេងស្រាំតោះស្រាំតោះស្រាំសងអូហូយមួយប្រាវមួយប្រាវនេះបិទជាជក់ចិត្តដិតអារម្មណ៍ខ្លាំងណាខៅឆ្វេងតើឆ្វេងថែមស្រាំអាស្រាំទៅមួយទៀតពីច័ន្ទសមាតអោបជុំគុំយត់កតាំងយូញ៉ាកដាលបំបែកអ្នកឆ្វេងទៅលើច័ន្ទសមាតតុតស្រាំទៅលើច័ន្ទសមាតច័ន្ទសមាតខែស្រាំថែមឆ្វេងតុតឆ្វេងទៅលើយកកតាំងយូមួយជើងលឺផ្លាប់ឆ្វេងស្រាំឆ្វេងស្រាំយកកតាំងយូតុតស្រាំច័ន្ទសមាតប្រូក្រាំដៃឆ្វេងស្រាំឆ្វេងស្រាំអីចាហេចង់ហោផ្លូវទៅគោកស្ដែកហើយយកកតាំងយូអមិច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 ឆ្វេងស្រាំតើឆ្វេងមួយទៀតពីច័ន្ទសមាតយកកតាំងយូប្រូមកកែងច័ន្ទសមាតទៅយកកតាំងយូតុតច័ន្ទសមាតចូលមកកែងមួយកែងចូលពេញហើយទៅទៀតហើយបាត់ចិត្តទេបាត់ចិត្តជាប់បាត់មិនចិត្តអត់ជាប់អើតើឯងកែងមួយញុកតិចតិចតេះតេះទៅជុកគងយត់កតាំងយូអញ្ញាកដាលបំបែកអ្នកឆ្វេងទៅលើច័ន្ទសមាតពីយត់កតាំងយូហេយត់កតាំងយូថយច័ន្ទសមាតដល់ចូលខៅស្រាំចូលដងខ្លួនយកកណាប់ដៃច័ន្ទសមាតឡណាកណាប់ដៃយត់កតាំងយូមកវិញកណាប់ដៃឆ្វេងស្រាំច័ន្ទសមាតឆ្វេងស្រាំឆ្វេងស្រាំឆ្វេងស្រាំតុតស្រាំបានមកជើងសងពីយត់កតាំងយូបន្ទាប់ពីច័ន្ទសមាតបាញ់សន្ធាប់5 6ដៃទៅអាចូលសឹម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 តុតឆ្វេងមកជើងទៅយត់កតាំងយូអត់អត់ប្រឹងហ៎តុតឆ្វេងសងច័ន្ទសមាតខៅស្រាំយត់កតាំងយូតុតឆ្វេងច័ន្ទសមាតខៅស្រាំបន្តទៀតយត់កតាំងយូតុតឆ្វេងច័ន្ទសមាតជូនឯស្រាំឲ្យតុតឲ្យឆ្វេងថែមមកជើងទៀត
ឆ្វេងស្រាំឆ្វេងស្រាំអូយទៅម្ដងស្រាប់4 5 6ជេបស្ទើមតាត់សើអាស្រាំថែមអាឆ្វេងចូលអោបហើយក៏កាច់ចង្គង់យត់កតាំងយូបន្តការប្រកួតអ្នកឆ្វេងទៅលើច័ន្ទសមាតច័ន្ទសមាតតបឆ្វេងទៅលើយត់កតាំងយូអ្នកឆ្វេងពីយត់កតាំងយូទៅលើច័ន្ទសមាតចាប់ទឹកទី4ទី4បញ្ចប់ថារងចាំទស្សនាទឹកទី5ដែលជាទឹកប្រាច់ព្រាត់ពិសាភេសជ្ជៈពេលកំពុងវឹកដល់ធម្មបុលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាហ្វពិសាភេសជ្ជៈពេលកំពុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឈ្នះទឹកប្រាក់1000ដុល្លារឈ្នះទឹកប្រាក់10000ដុល្លារលុយឈ្នះពិសជាពេលកំពុងបើកជាច្រើនកំប៉ុងរង្វាន់ជាទឹកប្រាក់សរុបចំនួន4លានដុល្លារពិសាកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាពិសជាពេលកំពុងបើកសម្រាប់គ្រប់ការងារលេខចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសាឡេ4ប្រភេទខុសៗគ្នាកាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរ Stout Bali Black ពិសាដោយការទទួលខុសត្រូវ Oh baby I will take you high Oh baby I ពិសា Books ពេលសេចក្តីកំពុងថ្មីបង្កើនធម្មពលដែលបានពីវីតាមីន B6 និង B12 ជំនួយការចងចាំរបស់អ្នកកុំគិតទៅស្លាប់ណាពីសាំភ្លសពេលសេចក្តីកំពុងថ្មីកញ្ច្រានឈ្នះកញ្ច្រានពិសាភិសជ្ជៈពេលកំពុងវឹកសម្រាប់គ្រប់ការងារបណ្ដាគុនខ្មែរជើងឯកអន្តរជាតិវើវេសសំបន្ទុទឹកទី5ជាទឹកផ្ដាច់ព្រាត់ Final Round ប្រមិត្តទូរទស្សនិកជនមកទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ជំនួបរវាងកីឡាករកម្ពុជាច័ន្ទសមាតមង្គលក្រហមកីឡាករមង្គលខៀវថៃយត់កតាំងយូបុនទឹកដល់ជួចិត្តឥឡូវនេះចូលដល់ទឹកទី5តត់ឆ្វេងមួយជើងយត់កណ្ដាំងយូថយបន្តិចក៏ផុតយត់កណ្ដាំងយូតត់ឆ្វេងច័ន្ទសមាតខៅឆ្វេងស្រាប់តត់ឆ្វេងមែនមួយជើងច័ន្ទសមាតញាក់បន្តិចតត់ឆ្វេងទៅលើយត់កណ្ដាំងយូធាក់ឆ្វេងមកលើច័ន្ទសមាតមួយជើងពីយត់កណ្ដាំងយូធាក់ឆ្វេងទៀតច័ន្ទសមាតព្យាយាមដើរចូលមិនចុះយត់កណ្ដាំងយូធាក់កាត់កណ្ដាប់ដៃច័ន្ទសមាតនេះស្ដាប់រៃញុកចុងរងហាមទៅអាឆ្វេងអាស្រាមចូលអោបកែងមួយបុកភឺកែងទៅទៀតហើយអោបជាប់ក្រាញជើងគ្រុតជាប់បាទធ្វើអីមិនកើតអញ្ញាក្រាលគោះបំបែកឲ្យមកបន្តការប្រកួតក្រាលសង្វៀនញាក់បន្តិចឆ្វេងស្រាមឆ្វេងតត់ស្រាមបានមួយជើងកន្លងមកវិញខាវស្រាមរៃតត់ស្រាមមួយជើងបាទដោះដូរគ្នាចូលធាក់ឆ្វេងមកជើងលើច័ន្ទសមាតច័ន្ទសមាតដើរចូលយកកតាំងយុធធាក់ឆ្វេងធាក់ឆ្វេងទៅច័ន្ទសមាតច័ន្ទសមាតចូលខាវស្រាំផុតយកកតាំងយុគេធាក់កាត់បាទធាក់ទៀតអត់ឲ្យច័ន្ទសមាតមានឱកាសចូលគៀកបានទេបាទច័ន្ទសមាតបក់ដៃឲ្យមកវាយកណ្ដាលសង្វៀនកុំឲ្យរត់គេចតត់ឆ្វេងថយផុតចូលអោបជ្រែកជុកគុំច័ន្ទសមាតយកកតាំងយុជាយឹមកាច់ហើយច័ន្ទសមាតអោបកយកកណ្ដាំងយូស្ទុះតោងឡើងមកវិញ
អ្នកឆ្វេងចាំសម្បត្តិប៉ិតស្ដាំចូលភ្លើងមកជើងលឺសូត្រថាផ្លាប់បាយលឺនោះលឺអ្នកឆ្វេងទៅលើចាំសម្បត្តិធាក់ឆ្វេងទៅលើចាំសម្បត្តិធាក់ឆ្វេងទៀតចាំសម្បត្តិគោះឲ្យធាក់អាតាគោះឲ្យធាក់គេធាក់ហើយមានអីបើគោះគេធាក់គេធាក់អូធាក់ឆ្វេងមកជើងសងត្រឡប់ទៅវិញហៅស្ដាំទៅលើយត់កតាំងយូយត់កតាំងយូកាច់ជុកគុំចាន់ស្មាតជុកគុំចាន់ស្មាតជុកគុំចាន់ស្មាតយត់កតាំងយូជាយើងកាច់ចាន់ស្មាតធ្វើឲ្យចាន់ស្មាតដួលដោយអោបជើងយត់កតាំងយូជាប់ធាក់កាត់ធាក់ទៀតជែកកាត់មកឲ្យចាន់ស្មាតចូលគៀកចាន់ស្មាតខាវស្ដាំបានមកដៃឲ្យអោបជុកគុំចាន់ស្មាតញ៉ាក្រាលប្រាប់ទៅលើចាន់ស្មាតឲ្យស្ដាប់បញ្ញាក្រាលចាន់ស្មាតដើរចូលយត់កតាំងយូឈើត្រឹងសម្លឹកមើលធាក់ឆ្វេងចាន់ស្មាតលុកឆ្វេងមិនដល់គោលដៅទេធាក់ឆ្វេងមកលើចាន់ស្មាតទៀតចាន់ស្មាតធាក់ឆ្វេងត្រឡប់ទៅវិញសម្រាប់ដៃឆ្វេងស្ដាំឆ្វេងទៅលើយត់កតាំងយូហើយក៏ជាយាមដើរចូលធាក់ឆ្វេងមកជើងពីយត់កតាំងយូធាក់ឆ្វេងទៀតចាន់ស្មាតចូលអត់ចុះធាក់ឆ្វេងខាវស្ដាំចាប់ទឹកទី5ការប្រកួតបានបញ្ចប់ទៅហើយរងចាំការប្រកាសលទ្ធផលលទ្ធផលទាំងអស់គ្នាដោយសារឥឡូវនេះក្រដាស់ពិន្ទុពីសំណាក់ចក្រមទាំង5បានបញ្ជូនដល់តុគណៈកម្មការវិនិច្ឆ័យដើម្បីធ្វើការបុកសរុបហើយអរគុណដល់ Work ហើយក៏អរគុណដល់ស្រាបៀរ Bali Black ដែលបានឧបត្ថម្ភបាទ Work ផ្ដាច់មុខបាទក៏ដូចជាការចូលរួមពី Bali Black មកទៅនេះមួយឆ្នាំមានសុបាយតែម្ដងបុកនៅគេហៅថាបុកអីអីក៏ផ្លែកមែនវិញរួមកន្ត្រង់ណាណាណាចូលឆ្នាំនេះសប្បាយអស់ចាលឺបត់នេះចង់តែរងរងកន្ត្រាក់រងរងកន្ត្រាក់លឺបត់នេះចង់តែរងរងកន្ត្រាក់រងរងកន្ត្រាក់បាទសូមសម្លេងលើកទឹកចិត្តដល់អ្នកទាំងពីរបានខ្លាំងខ្លាំងដល់អស់គ្នាមួយមកបាទបងប្រកាសជូនលទ្ធផលលឺបត់នេះចង់តែរងរងឃើញអូនជាខោពត់ខ្លីខោលហើយទៅលុយណាស្រីសួរតាមត្រង់មានគូរណៃបាទសិនជាអូននៅទំនេរសុំស្រឡាញ់អូនតើបានទេប្រាប់តាមត្រង់សុំអូនកុំខឹងចូលឆ្នាំហើយបងនឹងប្រាប់ម៉ែចូលស្ដីដណ្ដឹងមាសមេមិនលេងសើចទេណាក៏នឹងនឹងនឹងបាទបន្ទូឈ្នះឈ្នះមិនឯកច្ឆ័ន្ទអញ្ចឹងសូមប្រកាសជូននៅលទ្ធផលពីសំណាក់ចៅក្រម5រូបចៅក្រមទី1បាទគឺលោកលងមិនធនផ្ដាល់ជូនបង្គុលក្រហម97បង្គុលខៀវ98ចៅក្រមទី2លងវិបុលផ្ដាល់ជូនបង្គុលក្រហម97បង្គុលខៀវ98ចៅក្រមទី3លោកនិនមន្តីផ្ដាល់ជូនបង្គុលក្រហម98បង្គុលខៀវ97ចៅក្រមទី4លោកម៉ាក់សមឿនផ្ដាល់ជូនបង្គុលក្រហម98បង្គុលខៀវ97
និងចៅក្រមទី5ដែលជាចៅក្រមកាត់ក្តីនៅក្នុងការប្រកួតនេះផ្ដល់ជូនបងគូលបងគូលខៀវ98បងគូលក្រម97លទ្ធផលគឺបងគូលខៀវឈ្នះដោយពិន្ទុចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសាឡេ4ប្រភេទខុសៗគ្នាកាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរ Stout Barley Black ពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈពេលកំឡុង Work ដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាហ្វឺពិសាភេសជ្ជៈពេលកំឡុង Work ដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់1000ដុល្លារអ្នកទឹកប្រាក់10000ដុល្លារលុញឆ្នាំភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាទឹកប្រាក់សរុបចំនួន4លានដុល្លារពិសាកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសាភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារលេខចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយគ្រឿងសាឡេ4ប្រភេទខុសៗគ្នាកាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរ Stout Barley Black ពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈពេលកំឡុង Work ដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាហ្វឺពិសាភេសជ្ជៈពេលកំឡុង Work ដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់1000ដុល្លារអ្នកទឹកប្រាក់10000ដុល្លារលុញឆ្នាំភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាទឹកប្រាក់សរុបចំនួន4លានដុល្លារពិសាកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសាភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសាភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅមានឱកាសតាមដានទស្សនាបន្តនៅទឹកទី4សំទោសបាទគូប្រដាល់ទី4ដែលជាគូចុងក្រោយគឺជាការជួបប្រកួតមិត្តភាពជាតិរវាងកីឡាករបង្គោលក្រហមលងនងសាវមកពីក្លឹបសរវណ្ណកីឡាជួបជាមួយនឹងកីឡាករសេកសារ៉ាន់មកពីក្លឹបអង្គរមានជ័យខេត្តសៀមរាបគឺជាការជួបគ្នានៅក្នុងប្រភេទទម្ងន់51គីឡូក្រាមប្រដាល់គុណខ្មែរដែលនាំមកជូនដោយ Work បាទដែលជាភេសជ្ជៈប៉ូវកម្លាំងសម្បូរដោយវីតាមីន B6 និង B12 ពិសាភេសជ្ជៈប៉ូវកម្លាំង Work សម្រាប់គ្រប់ការងារហើយក៏បានការចូលរួមឧបត្ថម្ភពីស្រាបៀរ Barley Black វាពិសា Barley Black អ្នកត្រូវទទួលបាននៅអ្វីគ្រប់ផ្នែកយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អក្បាំងនាំមកនៅសម្បត្តិមហាសាលទឹកប្រាក់ចំនួន 50,000 ដុល្លារសហរដ្ឋអាមេរិកជាច្រើនរង្វាន់សម្បត្តិមហាសាលមាននៅក្នុងកំពង់ Barley Black មកយកនៅទីនេះហើយការប្រគល់នេះទៀតសោតគឺធ្វើឡើងតែ3ទឹកទេត្រាទឹកទី1តាមរងបង្គុលក្រហមលងនងសាវបង្គុលខៀវសេកសារ៉ាន់សារ៉ាន់ពុកពងវែងនងសាវពុកទឹកគុំជ្វេង
មួយជង្គង់សងវិញទឹកសម្រាប់អ្នកតាពីមិនជាយូរហើយក៏មិនជាឆាប់គាត់មកមុខស្មងចាប់កាច់រៀងខ្លួនដៃខ្ទាស់ជង្គង់ឆ្វេងរបស់កីឡាករសរ៉ាន់សរ៉ាន់ទៅថែមជង្គង់ឆ្វេងបានដងយូរពុកឆ្វេងមកជង្គង់សងវិញដែរសរ៉ាន់ជាជើងឆ្វេងដៃនៅតែខ្ទាស់ជង្គង់នៅតែប្រើបាទថៃនងសាវបងអូនស្រីហើយភាសាខ្មែរយើងនងសាវនងសាវឈ្មោះប្លែកពីគេដែរណាគង់ស្ដាំរស់នងសាវនងសាវពុកឆ្វេងមកជង្គង់ទៀតសរ៉ាន់ត្រៀមហើយនងសាវពុកជង្គង់ឆ្វេងថែមចាប់កាច់រុញទប់ខ្សែរេងដាំលោណាកែងរបស់នងសាវស្រានកំពុងទុកខ្ទាស់ដៃបង្ជួងឆ្វេងឆ្វេងបង្ជួងសងវិញដែរបែកជើងក្រោមស្រានស្រាំចាប់ជើងមកឡើងរបូតទៅវិញកែងជង្គង់ឆ្វេងជង្គង់ស្នាមសងបុកឆ្វេងវិញដៃវៃបដោលុកស្ដាំតត់ស្ដាំវៃឆ្វេងខាវឆ្វេងម្នាក់ម្ដាយគាត់ក្រោមកយើងទៀតសរ៉ាន់ជង្គង់របស់នងសាវថែមជង្គង់ជង្គង់ឆ្វេងនងសាវជង្គង់ស្ដាំសរ៉ាន់ជង្គង់ឆ្វេងនងសាវអាយយ៉ូហើយមួយជើងចូលកណ្ដាលដើមទ្រូងអារែងចុងជើងនេះប៉ះចូលកញ្ចប់មាត់នេះជង្គង់ឆ្វេងរបស់នងសាវទៀតដៃនឹងតោះជង្គង់ឆ្វេងថែមអីយ៉ាជង្គង់ខាវឆ្វេងបិសស្ដាំញ៉ៃឃុំបុតឆ្វេងសងខាវឆ្វេងជង្គង់ឆ្វេងជង្គង់ស្ដាំជង្គង់ឆ្វេងនងសាវដោះដូរបានច្រើនមែនតើសរ៉ាន់បុកជង្គង់ស្ដាំបានមកជង្គង់វិញខណៈដែលលោកអាញាក្រាធ្វើការញ៉ៃបំបែកនងសាវនៅតែចូលសវ៉ាចាក់អោបរៀងខ្លួនជង្គង់ឆ្វេងឆ្វេងសងចាប់ទាញជង្គង់ស្ដាំលោកអាញាកដាលបារុញអឹបទៅនឹងសារិញហើយក៏ទាញមកកដាលទេសវិនទាំងគូវៃស្ដាំបំបាយឃុំជង្គង់ស្ដាំតាមទៀតស្រាន់ជង្គង់ឆ្វេងម្នាក់ជង្គង់ជង្គង់ស្ដាំចូលអត់ចុះចាប់ទឹកទី1ទី1ចម្រាញ់ឡើងយ៉ាងពិសេសប្រជជនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរស្តោតបាលីប្លែកពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈពេលកំឡុងវឹកដល់ធម្មបុលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាវឹកពិសាភេសជ្ជៈពេលកំឡុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់1000ដុល្លារអ្នកទឹកប្រាក់10000ដុល្លារលុញឆ្នាំភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន4លានដុល្លារពិសារកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសារភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារលីប្លែកចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែត្រដុនឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរស្តោតបាលីប្លែក
ពិសារដោយការទទួលខុសត្រូវពិសារភេសជ្ជៈពេលកំឡុងវឹកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់$50តោះពិសារវឹកពិសារភេសជ្ជៈពេលកំឡុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់$1,000អ្នកទឹកប្រាក់$10,000លុញឆ្នាំភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន$40,000,000ពិសារកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសារភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសារភេសជ្ជៈពេលកំពុងពឹកសម្រាប់គ្រប់ការងារអាប់ទាញកកចោលគៀនរិញបុកបាទស្ដាប់បានមកជុំវិញនងសៅអញ្ញាកដាលបានធ្វើការប្រមានទៅលើនងសៅឲ្យស្ដាប់ទៅពេលដែលអញ្ញាកដាលស្រែកឲ្យឈប់ត្រូវតែឈប់ដាក់មកជើងមកលើសរ៉ាន់សរ៉ាន់ទត់ក្រោមញាក់វត្តកន្ទុយមួយលេងតាន់លោកបណ្ឌិតតាំងក្នុងស្រុននៅអាប្រាក់រង្វាន់200,000ដែរចាំកាលហ៊ុនយោឲ្យទៅធ្វើបានបកគោជូនផ្លែតឲ្យមានទុកយូរក្រោមទៀតលុកឆ្វេងវៃញ៉ៃឃុំជង្គង់ស្នាមថែមពុកឆ្វេងសងមកវិញទាញទៅទៀតហើយបាទសវ៉ាតាបានតែចាប់កកកាច់ទុកក្រោមហើយនឹងគេថារុញទៅទុបជាមួយនឹងខ្សែរេងដើម្បីដូចជារុញចង់ឲ្យមានកម្លាំងធម្មពលកើនឡើងណាទៅដល់តែខ្សែរេងលើកអាញាកណ្ដាលគាត់ញ៉ៃបបែកល្មមបបែកជើងទៀតហើយអីយ៉ាគំថាណាអ្នកខ្ពស់បាទដល់លបោកមែនទេចាញ់អ្នកទៀតណាជាងមើសារ៉ាន់បោកគូលថ្មោលថ្មោលគ្រីបកកជាប់ហើយយើមើលធ្វើអីចាញ់បើនងសៅក៏ខ្ពស់ជាងឯដល់រឹបកកចូលកណ្ដាលដើមទ្រូងនឹងជាប់នៅនឹងជង្គង់រៀងខ្លួនហើយក៏ពុកឆ្វេងមកជង្គង់ពុកស្ដាំពុកឆ្វេងសងអរគុណដល់ភេសជ្ជៈបើកំឡុងវើកពិសាវើកសម្រាប់គ្រប់ការងារអរគុណដល់ Bali Black ស្រាបៀរ Bali Black ទឹកខ្មៅរង្វាន់បង្កប់ទៅនឹងកបលកំប៉ុងទឹកប្រាក់$50,000សហរដ្ឋអាមេរិកជាច្រើនរង្វាន់បានតែមកកំប៉ុងមកដឹងតែគ្រប់អាជង្គង់ស្ដាំបុកឆ្វេងឆ្វេងសងចប់ទឹកទី2ចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែស្រទន់ឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាកាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរ Stout Bali Black ពិសាដោយការទទួលខុសត្រូវពិសាភេសជ្ជៈពេលកំឡុងវឹកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់$50តោះពិសាវឹកពិសាភេសជ្ជៈពេលកំឡុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឆ្នាំទឹកប្រាក់$1,000អ្នកទឹកប្រាក់$10,000លុញឆ្នាំភេសជ្ជៈពេលកំឡុងបើកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន$40,000,000ពិសារកាន់តែច្រើនឆ្នាំកាន់តែច្រើនពិសារភេសជ្ជៈពេលកំឡុងបើកសម្រាប់គ្រប់ការងារLee Black ចម្រាញ់ឡើងយ៉ាងពិសេសផ្ដល់ជូនរសជាតិកាន់តែស្រទន់ឈ្ងុយឆ្ងាញ់បំផុតជាមួយស្រូវសាលី4ប្រភេទខុសៗគ្នាកាន់តែឆ្ងាញ់ពិសាគ្រប់ពេលវេលាកាន់តែរីករាយជាមួយរសជាតិដ៏ស្រទន់របស់ស្រាបៀរ Stout Bali Black
ពីសារនៃការទទួលខុសត្រូវកាន់តែច្រើនឈ្នះកាន់តែច្រើនពីសារភេសជ្ជៈពេលកំពុងពឹកសម្រាប់គ្រប់ការងារជួយនងសាវទឹកទី3បាទគេទឹកដៃព្រាត់ហើយទស្សនិកជនបងប្អូនបាទដែលកំពុងទៅតាមដានទស្សនាតាមរីនៅកับផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍តែងជង្គង់ជួយនងសាវកែងអូយសរានបាទប្រដូកែងនងសាវនេះបងជង្គង់ផងកែងផងកែងស្ដាំទៀតហើយជង្គង់ស្ដាំរស់សរានពុកទូលតំបន់ហាមគាត់ទាញក្បាលចុះក្រោមទុបរុញទុបទៅទឹកមុខតាគូតែម្ដងឲ្យបបាក់លោកអញ្ញាកដាលទ្រោមជាប់មានរុញថែមយ៉ាក់បើយើងចូលកដាលតាមទ្រូងតែសរាននៅតែចូលដូរកែងរៀងខ្លួនចាប់អោបទាញមកជង្គង់ឆ្វេងអូយអត់អីទេអត់អីទេលានសល់ជាង1នាទីទៀតយ៉ាអត់ទេអីចូលទឹកជើងក្រោមយកតែម្ដងស្រាននងសាវជង្គង់ស្ដាំហើយទឹកបណ្ដាច់ទុលក្រាំងគូជង្គង់ឆ្វេងទឹកស្ដាំសងមកវិញជង្គង់ឆ្វេងនងសាវឆ្វេងយករបស់ស្រានដាច់ពុតពេនជង្គង់រៀងខ្លួនអាយ៉ាកែងបាទម្នាក់បកែងល្អណាស់ជង្គង់ឆ្វេងស្រានថែមស្ដាំមកជង្គង់ទៀតពុកស្ដាំសងវិញនងសាវពលលានក្លៃណាជង្គង់ឆ្វេងពុកស្ដាំចាបោកគ្នាទៀតហើយអេអាកបដាក់រឿងគួរនឹងរងចាប់ទឹកទី3ឥឡូវចាប់ទឹកទី3បន្តិចទៀតបានជ្រាបហើយលទ្ធផលជំនួបរវាងកីឡាករទាំងពីរហើយសម្បត្តិក៏សូមសរុបពិន្ទុដែរសម្រាប់ការប្រកួតគូដណ្ដើមខ្សែកបាអន្តរជាតិពីសប្ដាហ៍កន្លងមកនេះពូល A កីឡាករកម្ពុជាយើង4រូបគឺលនបញ្ញាគេមានពិន្ទុនាំមុខបានន័យថាការប្រកួតលើកទី1របស់គេនឹងទទួលបានជ័យជំនះទទួលបាន3ពិន្ទុនៅក្នុងដៃចំណែកឯធឿនធីបាន1ពិន្ទុហេងវាសនា1ពិន្ទុហើយនឹងច័ន្ទសំអាតបាន1ពិន្ទុចំពោះកីឡាករថៃនៅក្នុងពូល B វិញគឺឆៃយូបានតែ1ពិន្ទុទេស៊ុបមែនបាន3ពិន្ទុឆាវលីតបាន3ពិន្ទុហើយនឹងយតតាំងយូបានយតកតាំងយូបាន3ពិន្ទុលទ្ធផលបង្គោលក្រហមលងនងសាវទទួលបានជ័យជំនះលើបង្គោលខៀវដោយពិន្ទុពិសាភេសជ្ជៈពេលកំឡុងវឹកដល់ធម្មពលដល់អ្នកជារៀងរាល់ថ្ងៃឆ្នាំទឹកប្រាក់50ដុល្លារតោះពិសាភេសជ្ជៈតាមពេស្ជ្ជៈពេលកំឡុងវឹកដើម្បីជួយបង្កើនប្រសិទ្ធភាពការងារប្រចាំថ្ងៃនិងមានឱកាសឈ្នះទឹកប្រាក់1000ដុល្លារឈ្នះទឹកប្រាក់10000ដុល្លារលុញឈ្នះពេស្ជ្ជៈពេលកំឡុងវឹកជាច្រើនកំប៉ុងរង្វាន់ជាតិទឹកប្រាក់សរុបចំនួន4លានដុល្លារពិសារកាន់តែច្រើនឈ្នះកាន់តែច្រើនពិសារពេស្ជ្ជៈពេលកំឡុងវឹកសម្រាប់គ្រប់ការងារពេលពិសារ Bali Black អ្នកនឹងទទួលបានអ្វីគ្រប់បែបយ៉ាងរសជាតិដ៏ឈ្ងុយឆ្ងាញ់ការជួបជុំគ្នាដ៏អស្ចារ្យសំណាងដ៏អាថ៌កំបាំងនាំមកនូវសម្បត្តិមហាសាលនោះគឺឈ្នះទឹកប្រាក់សរុប3លានដុល្លាររង្វាន់ធំទឹកប្រាក់50000ដុល្លារជាច្រើនរង្វាន់សម្បត្តិមហាសាលមាននៅក្នុងកំពង់របស់ Bali Black កំពង់រងចាំលោកអ្នកពិសាដោយការទទួលខុសត្រូវតាកាន់តែច្រើនឈ្នះកាន់តែច្រើនពិសាភេសជ្ជៈពេលកំពុងពឹកសម្រាប់គ្រប់ការងារ
អរគុណប្រិមត្តទូរទស្សនិកជនក្នុងការចំណាយពេលវេលាដើម្បីតម្លៃមកតាមដានទស្សនាការប្រគួតនៅក្នុងកម្មវិធីរបស់យើងតាមប្រដាប់នាទីបញ្ចប់សូមការជាស្រ័យរកការខាត់ការខ្វះខាត់និងការកោះឆ្គងសូមជូនពរលោកអ្នកទទួលបានសេចក្តីសុខគុណប្រការដំណើរទៅកាន់គ្រប់ទិសទីសូមសុខប្រកបតនសុខសុវត្ថិភាពគណៈនេះយើងខ្ញុំតាំងពីអ្នកដែលជាអ្នកថាពិបាកនឹងក្រុមការងារនៃស្ថានីយ៍ទូរទស្សន៍និងវិទ្យុអាស៊ីអាគ្នេយ៍សូមអរគុណសូមគោរពលាសយ័នសួស្តី